រមែងចាប់ផ្ដើមពីសេចក្តីល្ងងខ្លៅហើយត្រូវបញ្ចប់ដោយការខូចចិត្តក្តៅក្រហាយស្ដាយក្រោយ2គុណធម៌នៅក្នុងឧបនិស្ស័យដែលល្អ3អ្នកដែលស្ថិតនៅក្នុងការអប់រំត្រូវស្ដាប់ឲ្យច្រើនជាងនិយាយឲ្យដូចជាត្រចៀក2មាត់មួយដូច្នោះដែរ4ភ្លាត់ជើងនៅល្អជាងភ្លាត់មាត់5ទឹកមុខជាគ្រឿងចង្អុលបង្ហាញប្រាប់ពីសភាពរបស់ចិត្ត6សន្សំប្រាក់បានប្រាក់សន្សំល្អបានល្អ7មិនអាចគ្រប់គ្រងខ្លួនឯងបានមិនមែនជាអ្នកធំពិតប្រាកដទេ8កុំអាងភ្លើងពណ៌បៃតងហើយទៅដោយមិនមើលឆ្វេងស្ដាំផងនោះ9លោកភ្លឺស្វាងដោយដួងអាទិត្យចិត្តភ្លឺស្វាងពិតដោយបញ្ញាកំណត់ត្រៃលក្ខក្នុងសង្ខារចិត្តអាស្ងប់ទុកសុខពិតហោង10កិរិយាសុភាពរៀបសារប្រៀបដូចផ្កាដែលស្អាតទាំងដែលមានក្លិនក្រអូបទៀតផង11ត្រូវឲ្យភាពយុត្តិធម៌ដល់មនុស្សគ្រប់គ្នាតែកុំទុកចិត្តមនុស្សទាំងអស់គ្នា12ចាប់ផ្ដើមពីល្អទៅមុនរមែងបញ្ចប់ដោយល្អ13អ្វីអ្វីសុទ្ធតែមានការចាប់ផ្ដើមពីដំបូង14បើប្រាថ្នាឲ្យដល់កំពូលត្រូវចាប់ផ្ដើមពីក្រោមទៅមុនព្រោះវាសំខាន់ត្រង់គ្រឹះក្រោមនេះណាស15ការនិយាយដល់អ្នកដទៃក្នុងផ្លូវល្អក៏ដូចជាការនិយាយដល់ខ្លួនឯងក្នុងផ្លូវល្អដែរ16អ្នកដែលធ្វើជាចៅហ្វាយនាយលើខ្លួនឯងបានមិនយូរប៉ុន្មាននឹងធ្វើជាចៅហ្វាយនាយលើអ្នកដទៃ17អ្នកដែលឲ្យសេចក្តីគោរពដល់គេរមែងបានទទួលនៅសេចក្តីគោរពពីគេវិញ18គេអាចសង្ស័យក្នុងអ្វីដែលយើងនិយាយតែគេជឿក្នុងអ្វីដែលយើងធ្វើ19មនុស្សយើងត្រូវរាប់អានខ្លួនឯងតែមិនត្រូវអួតខ្លួនឯងទេ20អ្នកដតីមិនបានឲ្យសេចក្តីល្អមកយើងព្រោះមកពីគាត់អត់មានសេចក្តីល្អនោះឯង21បើសម្លឹងមើលអ្នកដតីក្នុងរឿងល្អរមែងឃើញនៅផ្កាកុលាបតែបើសម្លឹងមើលក្នុងរឿងអាក្រក់រមែងឃើញបន្លា22សេចក្តីអត់ធន់គឺជាអំណាចនិងជាកម្លាំងដ៏ពិសេសដែលយើងត្រូវប្រើជាមួយមនុស្សណាដែលយើងត្រូវការនិងយកឈ្នះមនុស្សនោះដោយពាក្យថាអំណត់មានអំណាច23ការរៀនសូត្រស្វែងរកការចេះដឹងជាចក្ខុរបស់ចិត្ត24ដរាបណាយើងនៅមានការស្រឡាញ់ស្អប់ដរាបនោះយើងមិនទាន់មានការចេះដឹងសពគ្រប់ទេ25ឋានៈទាបមិនមែនគួរឲ្យរង្គាសទេតែគួរឲ្យរង្គាសនោះគឺការអត់សមត្ថភាពក្នុងឋានៈរបស់ខ្លួន26ការសង្កេតពិនិត្យគឺជាគ្រូដ៏សំខាន27ការប្រុងប្រយ័ត្នគឺជាមេដាឯការអត់ធន់ជាបេដានៃគុណធម៌និងយុសេរី28អំណាចដ៏ខ្លាំងក្លាជាទីបំផុតគឺគុណធម៌
ព្រោះអាចយកឈ្នះលើចិត្តអាក្រក់របស់ខ្លួនឯងបានទាំងដែលអ្នកណាអ្នកណាក៏មិនអាចដកហូតបានឡើយ29ព្យាយាមខន្តីស្មារតីប្រយ័ត្ននិយាយពាក្យពិតមានចិត្តកតញ្ញូអ្នកមានធម៌នេះរសជាគំរូសាគប់យូយូរិតតែទុកចិត្ត30ប្រដៅខ្លួនឯងឲ្យបានអានខ្លួនឯងឲ្យដឹងប្រឹងខ្លួនឯងឲ្យដល់31ធ្វើជាតួយ៉ាងល្អជាងពាក្យប្រដៅទៅទៀត32ឃ្លាំងបញ្ញាពេញដោយសុភាសិត33បើយើងមិនស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ទេយើងពិតជាមិនបានជួបឡើយព្រោះការចេះដឹងនិងសេចក្តីស្ងប់នោះមិនមករកយើងជាដាច់ខាត34បើប្រាថ្នាគ្រប់គ្រងអ្នកដតីត្រូវគ្រប់គ្រងដល់ចិត្តសន្តានរបស់គេផងគួរប្រើព្រះគុណជាងព្រះដៃ35ការប្រឹងប្រែងព្យាយាមដោយខ្វះចំណេះដឹងដោយប្រច័ណ្ឌក្នុងពពកហើយបើខ្វះព្យាយាមថែមទៅទៀតនោះរមៃងងឹតដោយរត្រីរណោច36សៀវភៅល្អរមែងជាសំឡាញ់ដែលល្អទាំងក្នុងបច្ចុប្បន្នទាំងក្នុងអនាគតរហូតតទៅ37ការរៀបអាពាហ៍ពិពាហ៍ជារឿងងាយតែការគ្រប់គ្រងផ្ទះវាជាការលំបាក38រៀបការព្រោះប្រាថ្នាសម្បត្តិទ្រព្យវាជាការលក់សេរីភាពខ្លួនឯង39ស្វាមីត្រជាក់ថ្លង់និងភរិយាខ្វាក់ភ្នែកនៅជាមួយគ្នាមានសេចក្តីសុខក្រនបាន50ស្នេហាវាច្រើនតែផ្អែមត្រជាក់ក្នុងពេលចាប់ផ្ដើមលុះមកដល់ចុងរមែងសាបដោយបរិភពកំពៅដាញ់ពីគល់មករកចុងអញ្ចឹងឯង41សំបីត្រង់មាសក៏ដោយក៏មិនអាចធ្វើឲ្យបាក់សៃចង់រស់នៅក្នុងត្រង់នោះដែរ42បើមិនមានលោភៈទេវាមិនមានអ្វីដែលគួរឲ្យចង់បានឡើយនៅក្នុងលោកនេះ43បើមិនមានទោសៈទេវាក៏មិនមានអ្វីដែលគួរឲ្យទាស់ចិត្តដែរ44ការមិនមានមោហៈសច្ចធម៌រមែងប្រកប45ភាពហ៊ឺហានិងភាពសបោសបាយច្រើនដោយទ្រព្យសម្បត្តិពិតជាបានសម្លាប់មនុស្សច្រើនជាងការអត់ឃ្លានទៅទៀតមែន46មិនមានអ្វីណានាំសេចក្តីសុខស្ងប់មកឲ្យយើងក្រៅតែពីខ្លួនឯងឡើយ47រមែងមានហេតុអំពីខាងដើមជានិច្ចចំពោះផលដែលកើតឡើង48ច្រើនអ្នកណាស់ដែលនិយាយដូចអ្នកប្រាជ្ញតែមានជីវិតរស់នៅដូចមនុស្សល្ងង់ខ្លៅ49ការប្រព្រឹត្តទៅនៃចក្រវាលมันអាចស្របគ្នានឹងការប្រាថ្នាចង់បានរបស់មនុស្សគ្រប់យ៉ាងនោះឡើយ50ធម្មជាតិมันមានការឲ្យរង្វាន់ឬការដាក់ទោសនោះទេគឺមានតែផលរបស់ហេតុប៉ុណ្ណោះដែលតាមមក51ក្រពីរយ៉ាងក្នុងលោកនេះគឺក្រទ្រព្យសម្បត្តិមួយនិងក្រសេចក្តីល្អមួយ52មិនមែនគេកំណាញ់សេចក្តីល្អទេនេះមកអំពីគេមិនមាននៅសេចក្តីល្អនោះ53
សច្ចៈក្នុងលោកគួរដល់ការក្រេបផឹកប៉ុន្តែព្រោះចិត្តស្មោកក្រោកទៅបរិភពមិនបានដូចជាកៅប្រឡាក់លីមួកទទួលយកទឹកស្អាតដូចនោះឯង54ចិត្តសំខាន់សម្រាប់មនុស្សយើងណាស់ក្នុងការឲ្យសុខឲ្យទុក្ខប៉ុន្តែមនុស្សយើងសឹងតែទាំងអស់គ្នាបានឲ្យសេចក្តីសំខាន់និងពេលវេលាយ៉ាងច្រើនទៅលើតែរូបកាយដោយការបំរុងបំរើសពបែបយ៉ាងឯចិត្តវិញមិនយកចិត្តទុកដាក់ក្នុងការថែទាំឡើយ55បើដឹងថាខ្លួនជាទីស្រឡាញ់នៃខ្លួនឯងហេតុដូចម្ដេចបានជាដង្កល់ខ្លួនក្នុងទីដែលមិនស្អាតមិនល្អមិនបរិសុទ្ធពោលគឺទីដែលអត់សិលអត់សេចក្តីល្អនិងទីដែលអត់មានការស្អាតស្អំទៅវិញ56មេត្តាគេមិនបានក៏ពិតតែកុំភ្លេចមេត្តាខ្លួនឯងណាត្រូវចាំថាខឹងនឹងគេគឺដុតខ្លួនឯង57នៅពេលអ្នកដតីធ្វើអ្វីមិនល្អមកគ្រប់យើងត្រូវគិតថាគេធ្វើល្អឲ្យខ្លួនគេមិនបានផងមានរឿងអ្វីដែលថាគេធ្វើល្អឲ្យយើងបាននោះ58ស្អប់គេគឺស្អប់ខ្លួនឯងព្រោះធ្វើសេចក្តីសៅមកឲ្យខ្លួនឯង59ព្រោះហេតុមកអំពីចាញ់ខ្លួនឯងទើបចង់ឈ្នះអ្នកដតី60ឈ្នះខ្លួនឯងបានទើបដឹងខ្លួនថាឈ្នះអ្វីអ្វីគ្រប់យ៉ាងជាពិសេសគឺឈ្នះទុក្ខ61ការធ្លាក់នៅក្នុងអំណាចនៃទិដ្ឋិមានអ្នកនិងបាបអកុសលផ្សេងផ្សេងទៀតនោះហើយដែលឈ្មោះថាចាញ់ខ្លួនឯងបាបធម៌ទាំងអស់នោះវានឹងធ្វើនៅសេចក្តីអន្តរាយឲ្យដល់យើងគ្រប់បែបយ៉ាង62អ្នកឈ្នះខ្លួនឯងគឺជាស្ដេចគ្រប់គ្រងលើខ្លួនឯងឯអ្នកចាញ់ខ្លួនឯងវិញគឺជាទេសករនៃខ្លួនឯងដោយពិត63ក្ដៅស្អុះត្រូវយកផ្លិតមកបក់ឬងូតទឹកជាដើមឯក្ដៅចិត្តវិញត្រូវយកខន្តីឬមេត្តាជាដើមមកធ្វើឲ្យត្រជាក់ទើបបានដោយពិត64ការខ្វះខាតរបស់អ្នកដតីអាចជាគ្រូដ៏ល្អរបស់យើងបាន65ការសិក្សាសង្កេតពិនិត្យជាគ្រូនៅជាប់ជាមួយនឹងខ្លួនជានិច្ច66គំនិតដ៏ល្អជាទីបំផុតរបស់យើងច្រើនតែបានមកអំពីអ្នកដតីអាស្រ័យដោយការស្ដាប់និងការសិក្សា67កូនក្មេងតូចរៀនវាសិនមុននឹងរៀនតាលុះដល់រៀនដើរក៏ដើរដួលដើរដួលតែដួលក្រោកដួលក្រោកទីបំផុតក្រោកដើរលែងដួល68ក្មេងដែលត្រូវភ្លើងរលាករួចមកហើយរមែងខ្លាចភ្លើង69ការជជែករឹងរូសកើតមកអំពីសេចក្តីល្ងង់ហើយត្រូវបញ្ចប់ដោយសេចក្តីវិនាស70បុគ្គលល្ងង់ខ្លៅជាកំពូលសត្រូវជាមួយនឹងខ្លួនឯងមនុស្សអត់វិជ្ជាដូចនាវាអត់ចង្កូត71ស្ងប់ក្នុងចិត្តជាសម្បត្តិរបស់មនុស្សឆ្លាត72មនុស្សឆ្លាតពិតប្រាកដគឺមនុស្សដែលចេះជួយខ្លួនឯងឲ្យរួចផុតពីបាបធម៌ទាំងពួង73អ្វីៗដែលមានជាសាមញ្ញធម្មតានិងជារបស់ងាយងាយនោះឯងដែលជាសច្ចៈដ៏មានចម្រើនជាទីបំផុត
74ត្រូវជឿលើសភាវធម៌ពិតព្រោះសភាវធម៌มันបានបោកប្រាស់អ្នកណាឡើយ75មនុស្សដែលចេះតែគិតច្រើនដោយប្រះចាកការចេះដឹងលោកប្រៀបដូចបក្សីដែលមានស្លាបល្អតែពីការជើង76ការបដិបត្តិដោយប្រះចាកការសិក្សាជារឿងដែលគួរឲ្យអាណិតឯការសិក្សាដែលប្រះចាកការបដិបត្តិគឺសូន្យទទេគឺសូន្យចាកគុណធម៌77កម្រិតនៃការមានបានសម្បត្តិក្នុងលោកពិតប្រាកដគឺការចេះគ្រប់គ្រាន់78ប្រាក់ជាអ្នកបម្រើដ៏ល្អតែជាចៅហ្វាយនាយដ៏អាក្រក់ដូច្នេះត្រូវចេះប្រើប្រាក់កុំឲ្យប្រាក់ប្រើ79មនុស្សដ៏ច្រើនមិនមែនជាអ្នកប្រើប្រាក់ទេគឺរមែងជាអ្នកត្រូវប្រាក់ប្រើ80ការត្រេកអរក្នុងសេចក្តីមិនប្រមាណពោលគឺចេះស្រឡាញ់ការប្រយ័ត្នរមែងជាឫសគល់នៃអ្វីអ្វីដែលល្អប្រសើរគ្រប់យ៉ាង81ត្រូវប្រយ័ត្នចំពោះគំនិតខ្លួនឯងដែលគិតថាបើមានប្រាក់គឺមានអ្វីអ្វីគ្រប់យ៉ាង82ត្រូវប្រយ័ត្នចំពោះចិត្តគិតចង់សប្បាយថែមទាំងត្រូវប្រយ័ត្នឲ្យណាស់ចំពោះរាគៈក្នុងចិត្តរបស់ខ្លួន83មនុស្សទន់ខ្សោយរមែងចាញ់ចំពោះសភាពលួងលោមចំណែកមនុស្សរឹងប៉ឹងមានតែការដើរទៅមុខឆ្ពោះទៅរកសេចក្តីសម្រេច84ចេះនិយាយល្អនោះគឺប្រសើរហើយតែការធ្វើល្អគឺពិតជាប្រសើរជាង85ពាក្យនិយាយនោះការបើរបូតមាត់ចេញទៅហើយនឹងហៅឲ្យត្រឡប់មកវិញមិនបានឡើយ86បើយើងមិនប្រទូសចំពោះលោកនេះទេលោកនេះរមែងញញឹមមករកជាងដោយពិត87គ្រប់គ្នាលិខិតជីវិតឲ្យខ្លួនឯងមិនមែនព្រមលិខិតទេព្រោះថាសត្វលោករមែងប្រព្រឹត្តតាមកម្ម88ការរស់នៅរបស់មនុស្សគ្រប់គ្នាកំពុងស្វែងរកសេចក្តីសុខគួរមានមេត្តាឲ្យដល់គ្នា89ការស្វែងរកសេចក្តីសុខធំទូលាយត្រូវសម្រេចបានពីការរកសេចក្តីសុខតូចតូចក្នុងខណៈនេះឯង90វិធានការស្វែងរកសេចក្តីសុខរបស់មនុស្សដែលមិនមានការចម្រើនសតិសម្បជញ្ញៈគឺការញ៉ាំងទុកឲ្យកើតឡើងព្រោះចំណងជាមុនរួចហើយទៅស្វែងរកគ្រឿងរងាប់ទុកតាមក្រោយអាចបានសុខមួយគ្រាមួយគ្រាព្រោះរបស់ដែលតបស្នង91ទុកព្រោះចំណងមាន2យ៉ាង1ការខ្វះខាតមិនថាខ្វះខាតពិតឬខ្វះខាតព្រោះការសាងឡើងដោយខ្លួនឯងឡើយពោលគឺការមិនមាននៅរបស់ដែលចង់បាន2ភាពរសាប់រសល់ក្រវល់ក្រវាយ92ការបាននៅរបស់តបស្នងតាមចំណងដែលមាននាំឲ្យស្ទឹកមួយគ្រាប៉ុន្តែមនុស្សលោកភាកច្រើនមិនបានយល់ត្រូវថាសេចក្តីសុខមួយគ្រានោះព្រោះមកអំពីការស្ងប់នៅចំណងនោះទេបែរទៅជាយល់ខុសថាសោកមកអំពីការបាននៅរបស់ដែលតបស្នងតាមចំណងទៅវិញព្រោះហេតុដូច្នោះតើមនុស្សទាំងនោះមិនត្រូវការកំចាត់បងនៅចំណងក្នុងខ្លួនឯងឡើយ
93បើមិនបានការតបស្នងតាមចំណងទេនោះក៏រឹងរឹតតែមានទុក្ខនិងនាំឲ្យកើតបញ្ហាមានការប្រព្រឹត្តអំពើខុសរខើផ្សេងផ្សេង94វិធានការរបស់បណ្ឌិតគឺកំចាត់ចំណងចាញ់ពីចិត្តរស់នៅជាសុខក្នុងខណៈបច្ចុប្បន្នជាមួយគ្នានឹងសភាវៈធម៌ពិត95ជីវិតមនុស្សដែលធ្លាក់ក្នុងអំណាចនៃចំណងគឺច្រើនដោយទុកមានការអាល័យអតីតជាការទទួលទារុណកម្មនិងមានការសង្ឃឹមអនាគតជាការជាប់ពន្ធនាគារ96អ្នកដែលបាត់បង់ជីវិតទៅដោយទុកគេឈ្មោះល្អនៅឈ្មោះថាមិនស្លាប់ឡើយ97ទឹកធ្វើឲ្យទូកអណ្ដែតបានក៏ធ្វើឲ្យទូកលិចបានដែរមនុស្សដូចទូកទ្របដូចទឹក98មនុស្សដែលរួចផុតពីភ័យពិតប្រាកដគឺសំបីក្នុងពេលផុតពីភ័យហើយក៏នៅតែប្រយ័ត្នប្រយែងដែរ99ការបានធ្វើធំលើអ្នកដទៃងាយជាងការបានធ្វើធំលើខ្លួនឯង100មនុស្សយើងមានការគិតឃើញរៀងរៀងខ្លួននេះជាធម្មជាតិនៃគំនិតដែលត្រូវតែផ្លែកគ្នាជាធម្មតាបើយើងមើលឃើញគំនិតអ្នកដទៃថាគ្រាន់តែជាធម្មជាតិមួយបែបប៉ុណ្ណោះយើងនឹងមិនហួងហែងគំនិតរបស់គេនេះហើយជាកន្លែងសុខស្ងប់101មនុស្សយើងម្នាក់ឯងរៀងរៀងខ្លួនមកកើតក្នុងលោកនេះលុះមកដល់ហើយក៏មានការជួបជុំគ្នាបើយើងធ្វើល្អឲ្យគេមិនបានទេយើងត្រូវធ្វើល្អឲ្យខ្លួនឯងតែម្នាក់ប៉ុណ្ណឹងក៏ល្មមដែរ102ការបែងចែកសេចក្តីសុខឲ្យអ្នកដទៃគឺជាវិធីបន្ថែមសេចក្តីសុខឲ្យខ្លួនឯង103ធម្មជាតិគ្រប់យ៉ាងគួរដល់ការសិក្សាជាអត្ថន័យនៃពាក្យថាលោកនេះជាកញ្ចក់សម្រាប់ឆ្លុះមើលខ្លួនឯង104គេនិន្ទាយើងគ្រប់គ្នាតែងទាស់ចិត្តតែតាមពិតយើងចូលចិត្តនិន្ទាគេ105សេចក្តីស្ងប់គឺជាសុខភាពរបស់ចិត្តឯការមិនស្ងប់រសាប់រសល់ក្តៅក្រហាយគឺជារោគរមាស់របស់ចិត្តវត្ថុកាមគុណគឺជាគ្រឿងសម្រាប់អេះព្រះវិន័យហាមអេះព្រះធម៌ជាថ្នាំសម្រាប់ព្យាបាល106គុណតម្លៃនៃជីវិតមិនមែនថិតនៅត្រង់រយៈពេលយូរនោះទេគឺថិតនៅត្រង់ប្រយោជន៍ដែលបានសម្រេចពីការប្រើប្រាស់នៅពេលវេលានោះឯង107យើងអាចយឺតយ៉ាវតែពេលវេលាមិនរងចាំយើងឡើយ108របស់របរផ្សេងផ្សេងអាចរកទិញបានតែពេលវេលារកទិញពុំបានឡើយ109បច្ចុប្បន្នជាអនាគតរបស់អតីតហើយនឹងអតីតជារបស់អនាគតអនាគតនឹងក្លាយជាបច្ចុប្បន្ន110បច្ចុប្បន្នមិនអាចបានអ្វីអំពីអនាគតឡើយព្រោះថាការដែលអនាគតមកដល់បច្ចុប្បន្នក៏បានកន្លងទៅហើយ111បច្ចុប្បន្នជាផលរបស់អតីតនិងជាហេតុរបស់អនាគត112កាលបើនៅមានពេលក៏ចូលប្រើប្រាស់នៅពេលវេលានោះឲ្យល្អផងទៅបើមិនដូច្នោះទេវានឹងត្រូវបាត់បង់ទៅទៅទេ
113ធ្វើពេលវេលាឲ្យបាត់បង់ទៅទៅទេគឺជាការប្លន់ខ្លួនឯងឬជាការធ្វើនៅអត្តឃាត114យើងប្រយ័ត្នខ្លាចចោលលួចយកទ្រព្យសម្បត្តិហើយក៏ត្រូវប្រយ័ត្នខ្លាចទ្រព្យសម្បត្តិលួចយកពេលវេលារបស់យើងអស់ផងដែរ115យើងមិនត្រូវប្រើពេលវេលាទាំងអស់ដើម្បីតែទ្រព្យសម្បត្តិនោះទេបើមិនដូច្នោះទេដល់ទីបំផុតយើងត្រូវបាត់បង់ទាំងពេលវេលាទាំងទ្រព្យសម្បត្តិ116ពេលវេលានៃការអប់រំចិត្តមានតម្លៃដ៏ក្រៃលែងត្រូវប្រយ័ត្នកុំឲ្យបាត់នៅពេលវេលានេះ117បាត់ប្រាក់ជាការបាត់តិចតួចទេឯការបាត់ពេលវេលាទៅជាការបាត់បង់គ្រប់យ៉ាង118បើយើងមានអាយុប៉ុន្មានឆ្នាំយើងក៏អស់ជីវិតទៅប៉ុណ្ណោះឆ្នាំដែរ119កង្វល់ចិត្តជាសត្រូវរបស់ជីវិតដូចជាការយល់សប្តិអនាគតមិនទៀងទាត់បច្ចុប្បន្នមិនរឹងមាំប៉ុន្តែយើងអាចដោះស្រាយកង្វល់ក្នុងចិត្តនាពេលបច្ចុប្បន្ននេះបានយើងត្រូវយល់ថាมันមានអ្នកណាសាងការក្តៅក្រហាយក្នុងចិត្តឲ្យយើងបានក្រៅតែពីខ្លួនយើងនោះឡើយ120ការធ្វើល្អអាចធ្វើបានគ្រប់ឱកាសនិងគ្រប់ពេលវេលាការធ្វេសប្រហែសធ្វើឲ្យយើងឃ្លាតចេញពីផ្លូវនៃសេចក្តីល្អ121ត្រូវលមមក្នុងចិត្តចំពោះជីវិតរបស់ខ្លួនដែលបានកើតមកជាមនុស្សមានឱកាសអាចបំពេញនៅសេចក្តីល្អបានមិនចាំបាច់ប្រៀបធៀបនឹងជីវិតអ្នកដទៃនោះទេ122ចេះសន្តោសក្នុងរបស់ដែលខ្លួនមាននិងចេះលមមក្នុងចិត្តចំពោះរបស់ដែលខ្លួនបាននេះជាជោគល្អបំផុត123ស្រវឹងនឹងរបស់ដែលខ្លួនមានវង្វេងនឹងរបស់ដែលខ្លួនបានគឺធ្វើគុកដាក់ខ្លួនឯង124បើដុតចិត្តចិត្តសាក្តៅបើមើលងាយការអន្តះសាតាមក្រោយបើឃើញតែពីបានកុំសង្ឃឹមអ្នកឲ្យបើនិយាយផ្លោយផ្លោយនឹងអន់ថយការគោរព125បើចង់ស្រណុកត្រូវឲ្យនឿយពីក្មេងបើធ្វើអ្វីស្រេចតែចិត្តខ្លួនឯងអ្នកផ្សេងលែងសែបគប់បើធ្វើបាបជំនួសបុណ្យនឹងខាតទុនតទៅមុខបើត្រូវការប្រាថ្នាសុខត្រូវសម្រុកធัวនាំមុខកុំរវៀត126មិនរក្សាពេលវេលាស្មើគ្នានឹងធ្វើអត្តឃាតជួបហើយតែងព្រាត់ចិត្តហើយតែងឃ្លាតមិនសង្គ្រោះញាតគឺខាតមង្គល127មិនមានអ្វីជារបស់ខ្លួនសំបីតែខ្លួនយើងដួលហើយត្រូវក្រោកឡើងទៅឲ្យដល់ស្នេហាជារឿងអំពលរកកលឈួតប្រុសហួងហែង128ទីសំណាក់ចុងក្រោយនៃជីវិតគឺជាបណ្ឋឋានក្រោតនឹងគេប្រៀបបានបង្កាត់ភ្លើងដុតខ្លួនឯងរាគៈតោសៈមោហៈក្តៅខ្លាំងណាស់ភ្លើងអត់ផ្សែងបើមេត្តាចិត្តដូចធ្វើផ្ទះឲ្យខ្លួនឯងព្រះសម្ដែងព្រះមេវិហា129មនុស្សយើងពិតជារវល់រហូតដល់គ្មានពេលស្លាប់មែនឬ130ជីវិតមិនល្មមនឹងតណ្ហាវេលាមិនគ្រប់នឹងត្រូវការប
្រៃទៅរហូតហៅបាឆាកំចាត់តណ្ហាទើបឈ្នះទុក្ខ131បើរត់ប្រណាំងនឹងសង្គមប្រយ័ត្នរលំបងសពបើធ្វើអ្វីអ្វីយកតែមុខនឹងជួបស្មាញស្មុគរឿងតូចស្ដី132បើខ្លាចហួសពេកមិនស្រេចការខ្លាំងក្លាហានហួសនឹងដេកដីជាមួយម៉ែឪដល់អវជ័យឬសួរលោកីស្រេចតែកម្ម133បើខ្វះសន្តោសក្រណមមុខចង់តែស្រណុកទុករងចាំធ្វើអ្វីខុសពីព្រះពុទ្ធផ្ដាំទទួលបាបកម្មប្រចាំប្រាណ134បើខ្វះគុណិតពិតអស់ផ្លូវគិតច្រើនពេកកើទៅពិតរំខានគិតលមមតាមធัวពិតសុកសានចេះស្គាល់ប្រមាណពិតជាល្អ135កុំព្យាយាមធ្វើអ្នកដតីឲ្យដូចចិត្តយើងព្រោះយើងក៏ធ្វើឲ្យដូចចិត្តអ្នកដតីមិនបានដែរ136កុំធ្វើខ្លួនជាអ្នកទទួលតែម្យ៉ាងត្រូវធ្វើខ្លួនជាអ្នកបរិច្ចាគផង137កុំធ្វើខ្លួនឲ្យខ្ពស់ជាងល្អត្រូវព្យាយាមធ្វើល្អឲ្យខ្ពស់ជាងខ្លួន138កុំធ្វើផ្ទះឲ្យមាំជាងគ្រឹះត្រូវធ្វើគ្រឹះឲ្យមាំជាងផ្ទះ139កុំប្រឹងធ្វើរបស់ខាងក្រៅតម្រូវទៅតាមចិត្តចូលអប់រំចិត្តតម្រូវទៅនឹងរបស់ខាងក្រៅ140បើមិនបរិភោគតាមដែលមានទៅមុខនឹងបានជាសេដ្ឋីកំណាញ់តែបើមិនកិតកាញ់ខ្ជិះខ្ជាយអបាយមុខຕົកចុងក្រោយ141បើត្រជាក់ស្រាលតាមគេថាស្រក់ទឹកនេត្រាអោរាក្តៅពោលដោយសតិមិនតាំងនៅដឹងទៅត្រូវគ្នានឹងព្រោះពឹស142បើយកពិតយកប្រកាសជាមួយនឹងលោកនេះពេកទៅនឹងត្រូវដេកស្ងាត់ព្រោះសោកសៅបើមិនចង់ផ្សាក្តៅត្រូវយកឈ្នះចិត្តខ្លួនឯង143បើមិនកំណត់ឲ្យស្គាល់ទុកនឹងបានជួបសុខពីទីណាខណ្ឌ5ដូចថ្មលើសេរសាលុះត្រាដាក់ចុះទៅអស់ធ្ងន144បើរកសុខក្នុងកាមគុណ5ត្រូវចាំថាផឹកទឹកឃ្មុំលាយថ្នាំពឹស145បើចង់មានអំណាចអ្នកផងខ្លាចព្រមគោរពកាមគុណកុំជ្រុលជ្រុកត្រូវតាំងសុខក្នុងយុត្តិធម៌146ទឹកភ្លៀងស្រោចដីប្រៃប្រសាទឹកចិត្តមេត្តាស្រោចសំស័ន147បើចង់ជាអ្នកខ្លាំងពូកែពិតគួរគិតតតាំងច្បាំងនឹងកិលេស148បើចង់ជាមនុស្សល្បីកុំសង្ឃឹមសេចក្តីស្ងប149បើចេះរស់នៅឲ្យលំមនឹងខ្លួនដែលមានអ្វីៗល្អជាងសេដ្ឋីដែលមិនចេះគ្រប់150ធ្វើការហត់នឿយនៅនឹងផ្ទះទោះថ្ងៃយប់ល្អជាងទៅសើបគប់រួមប្រសពក្នុងត្រីបន151ការស្វែងរកលាភពីការងារល្អជាងនាំគ្នាទៅបន់ស្រន់សូមសេរី152ឈើច្រត់តែមួយមិនចាំបាច់ពីរបី
ល្អជាងកូនប្រុសស្រី10 20នាក់អកតញ្ញូ153ស្រឡាញ់រាប់អានគ្នាជាប្អូនបងល្អក្រៃកន្លងជាងមាសប្រាក់ដាក់ក្នុងទូ154បាត់មាត់មិនស្ដីមិនរអ៊ូល្អជាងតស៊ូឆ្លោះចេះស្ដី155នៅម្នាក់ឯងយ៉ាងស្ងប់ល្អជាងកុពាលអប្រៃ156ព្យាយាមប្រដៅខ្លួនឯងទាំងយប់ថ្ងៃល្អជាងរំបៃតោះអ្នកដតីអត់មេត្តា157ចូលចិត្តធ្វើល្អទាល់តែល្បីល្អជាងលែងស្រីលបែងផឹកស្រាព្រមទាំងបាបកម្មពាវេរាដែលគេគ្រប់គ្នាតែងខ្ពើមស្អប់158បាសីចាយសបាយលើសពីឋានៈជីវិតនឹងបាក់ស្រុតចោះដោយគេកប់159លំបាកមុនຕົកជាតុនក្រោយមានភ័ព្វມັນបែកស្អប់កុំតែជាប់ទៅបានហើយ160រស់នៅជាមួយការខកចិត្តអស់សង្ឃឹមក្នុងជីវិតຕົកពុំស្បាយ161មានជីវិតត្រូវតែចេះតស៊ូរកកោះរកត្រាយຕົកស្បាយពីចិត្តត្បិតខន្តី162បើជីវិតពិតជាធ្លាក់ក្នុងគ្រឿងញៀនអាចប្រៀបបានច្រានខ្លួនធ្លាក់ក្នុងអវិជ័យបើស្រវឹងនឹងជីវិតពិតចង់ល្បីនឹងដេកដៃគ្មានសល់អ្វីត្បិតមរណា163បើបានជាអ្នកធំត្រូវតែកុំជឿងាយល្អបំផុតសង្រួមសោតា164មានអំណាចសម្រេចតាមប្រាថ្នាត្រូវដឹងថាគឺជាទីមកនៃកង្វល់មួម៉ៅ165លោកនេះឆេះសន្ធោសន្ធៅសัตว์លោកផ្សាក្តៅព្រោះនៅក្នុងចិត្តខ្វះព្រះធัว166បើឈ្នះដោយអាវុធទីបំផុតជាប់វេរីបើឈ្នះដោយធម្មាពៀវេរីរងាប់អង167បើសេរីភាពហួសព្រំដែនជាហេតុវឹកវរក្រៃកន្លងបើសេរីភាពមានរបងនឹងឆ្លងផុតគ្រោះឈ្មោះប្រសើរ168អ្នកធំធ្វើតាមចិត្តពិតដូចជ្រោះគ្រោះអ្នកដើរអ្នកតូចខូចដំណើរដើរខុសផ្លូវត្រូវវិបរិត169ធ្វើការអ្វីដើម្បីតែខ្លួនឯងជីវិតហួងហែងចំបែងញាតិមិត្តធ្វើការអត់ទើសដល់មនុស្សឆ្ងាយចិត្តជីវិតស្លាប់ពិតឈ្មោះអត់ក្រមគ្រា170បបិចិត្តមិនសង្រួមនឹងត្រោមចុះនៅសធាក្រហោះអត់ការងីប្រកបជានឹងធ្លាក់ចុះ171រស់នៅអត់វិន័យដោយក្របីអត់កន្លោះបាអត់ធัวវិញនោះដោយលេងគ្រោះចេះដាក់គេ172បើមើលស្រុកទេសមើលត្រង់ល្អស្អាតបើមើលប្រជាជាតិមើលភាពសាមគ្គីបើមើលមនុស្សល្អមើលតួនាទីមើលគ្នាមើលគ្នាមើលគ្រាដែលខ្វះ173មើលកូនមើលចៅមើលផៅសន្តានមើលប្រុសក្លាហានមើលស្រីចេះខ្មាស់
មើលទោសខ្លួនឯងបណ្ឌិតពិតណាស់មើលទោសគេផ្ដាស់ច្បាស់ជាពាលហើយ174សុកលោកីបានអ្វីអ្វីត្រឹមមួយគ្រីសុកធម្មីគ្រប់វេលារហូតត្រាយចង់កិច្ចទុកកុំសម្រុករឿងគៀកកាយរៀនធัวហើយកុំប្រងើយត្រូវចេះក្រែង175បាទធ្វើដើម្បីប្រទេសជាតិកុំវៀតអំណាចឲ្យខ្លួនឯងដើម្បីសាសនាត្រូវចេះក្រែងកុំស្វែងលៀបយុះរស់តាមធัว176រីករាយជាមួយប្រពន្ធកូនចៅល្អជាងសម្ដៅទៅរកភ្លើងពួរបើទុកលំបាកប្រហែលក្រីក្រគឺពិតជាល្អជាងជំពាក់គេ177វិបត្តិក្នុងលោកដែលគួរឲ្យខ្លាចអ្នកមានអំណាចបែកបាក់សាមគ្គីសម្បត្តិប្រុសស្រីត្រង់តួនាទីថែប្របីនីជាតិយើងថ្លៃថ្នូរ178សង្គមប្រកបដោយធម៌រមែងមិនមានការសង្កត់សង្កិនដល់អ្នកទុនខ្សោយឡើយ179មើលមនុស្សនៅត្រង់ការងារត្រូវមើលកូនចៅត្រង់ចេះគោរពមើលបព្វជិតត្រង់វត្តថ្ងៃយប់មើលក្រហាស់គ្រប់មើលត្រង់ព្យាយាម180ខូចខាតមាកប្រាស់មិនជាបញ្ហាដូចជាការខូចខាតពេលវេលានិងខូចចិត្តឡើយ181គាំទ្រលបែងស៊ីសងគឺទំនាស់ជាមួយនឹងសេរីសួស្តី182ប្រដាប់កាយដោយសេចក្តីល្អមានរាសីជាងពាក់ពេជ្រ183សម្លាប់សត្វបានបាបសម្លាប់ក្រោតបានបុណ្យ184បើសម្លាប់តោសៈក្នុងខ្លួនបានហើយអ្នកដែលសម្រាប់ឲ្យយើងសម្លាប់នោះมันមានក្នុងโลกនេះទេ185បើចង់បានជាមនុស្សមានសេចក្តីចម្រើនទៅមុខត្រូវកុំប្រាថ្នាអាក្រក់ឲ្យអ្នកដតីណាមួយឡើយ186សាច់សត្វទេរឆានមានតម្លៃប៉ុន្តែសាច់មនុស្សគ្មានណាគេទិញទេមនុស្សមានតម្លៃនៅត្រង់ការប្រព្រឹត្តល្អតែតើ187ភ័យធំរបស់ជីវិតគឺការគិតខុសឥតកែប្រែ188ត្រូវបណ្ឌិតនិន្ទាល្អជាងពាលីលើកដំកើង189បើមិនចង់ឲ្យខកចិត្តត្រូវប្រយ័ត្នក្តីសង្ឃឹម190បើមិនចង់ឲ្យចិត្តក្រវល់ក្រវាយត្រូវនឹករឿយរឿយដល់សេចក្តីស្លាប់191បើមិនចង់សៅសោកត្រូវមើលលោកជាអនិច្ចំ192រស់នៅដោយប្រមាថនិងបង្ខាតទ្រព្យសម្បត្តិរស់នៅដោយប្រយ័ត្នបានសម្បត្តិ3ប្រការ193មានធัวជាអំណាចអស់ភ័យខ្លាចក្នុងចិនដាអធัวបញ្ជាការមនុស្សទេវតាពេញដោយពី194វត្ថុចម្រើនកើនមេរោគក្នុងលោកភ្លើងឆេះកិលេសាបើចម្រើនចិត្តពិតស្ងប់ជាមិនបៀតបៀនគ្នាលោកត្រជាក់195
សេចក្តីសុខសាន្តនៃសត្វលោកមានសោកជាផលខ្វល់ប្រទះសេចក្តីសុខនៃព្រះអរិយៈសុខស្ងប់ព្រោះមគ្គលះកិលេស196បើធ្វើការងារគប់ជន់ពាលីរាគាឆាបឆេះធ្វើការទុច្ចរិតជីវិតប្រហែសស្រវឹងអាមិសជាពឹសសង្គម197លោកនេះជ្រួលច្របល់ព្រោះល្បិចកលនិងគំនុំលោកនេះសោកមនោរម្យព្រោះជោគជុំគោរពធัว198ព្យាយាមខិតខំមាំមួនណាស់ស្គាល់លោកធัวច្បាស់ពុំញាប់ញ័រញ៉ាំងលោកឲ្យស្វាងដូចចាន់ចោនៅក្នុងលំហពេលរាត្រី199លែងលបែងស៊ីសងសង្ឃឹមបានគ្រប់ជាការយល់សពនៃមនុស្សតន់ខ្ចីលងអបាយមុខព្រោះគំនិតខ្លីនាំទុកនាំភ័យដល់ក្រុមគ្រួសារ200មនុស្សខ្ជិលធ្វើការងារគឺពិតជាមនុស្សពិការសង្ឃឹមជោគវាសនាព្រោះបញ្ញានៅតន់ខ្ចី201ពេលណាដែលឃើញខ្លួនឯងត្រឹមតែជាធាតមិនឃើញមានខ្លួនជាអ្នកបាននៅអ្វីៗក្នុងលោកពេលនោះជាពេលសុខក្នុងចិត្តដ៏ក្រៃលែង202រឿងសេដ្ឋកិច្ចនិងចិត្តគំនិតត្រូវដោះស្រាយព្រមគ្នាទៅបានអស់បញ្ហា203មនុស្សល្អនៅត្រង់ការប្រព្រឹត្តល្អអ្នកដឹកនាំបវរគឺដឹកនាំក្នុងផ្លូវត្រូវ204សត្រូវនៃសង្គមគឺការជួបជុំត្រូវបែកបាក់ឯការចរណែនពលរុកចាក់ជាហេតុបែកបាក់គ្នានោះឯង205ជីវិតដែលលំបាកព្រោះចង់ឥតស្រាមិនចេះគ្រប់206ទុកលំបាកព្រោះឧបាទានសុខសម្រានព្រោះបានលះបង់នៅការហួងហែង207សន្យាគ្នាណាបើយកឈ្នះចាស់ឈឺស្លាប់បានចាំគ្រប់ប្រានកាយទៅចុះតែបើមិនឈ្នះទៅវិញនោះត្រូវចេះសន្តោសស្លូតបូដង208មរណានុស្សតិការនឹករឿយរឿយដល់សេចក្តីស្លាប់ជាឧបាយនៃសេចក្តីមិនប្រមាណ209បុគ្គលប្រមាថឈ្មោះថាស្លាប់ហើយព្រោះកុសលវិញ្ញាណបានរលត់ទៅនឹងឯង210បរិភោគស្រាដើម្បីចោះចូលក្នុងសង្គមគឺការនិយមខុស211ត្រូវចាំថាញាតិមិត្តសំខាន់ជាងប្រាក់ឆ្ងាយណាស់បើយើងមើលឃើញតែប្រាក់យើងនឹងបាត់បង់នូវញាតិមិត្តជាប្រកប212ស្លាប់មិនជាបញ្ហាឡើយដែលជាបញ្ហានោះគឺកិលេសដែលនាំឲ្យភ័យខ្លាចនៅសេចក្តីស្លាប់តែប៉ុណ្ណោះ213មនុស្សដែលពូកែមានច្រើនតែមនុស្សដែលរកបានដោយកំរគឺមនុស្សល្អ214ងាយណាស់ត្រង់មាត់ថាលំបាកអស់ចាត្រង់ការប្រព្រឹត្ត215ធ្វើល្អមិនចេះប្រមាណអាចរំខានដល់អ្នកដទៃ216ចំបាំងក្នុងសាសនាគឺការយកឈ្នះកិលេសខ្លួនឯង
217ប្រយ័ត្នតែត្រជាខ្លួនឯងទៅមិនបាច់មូម៉ៅចង់ទៅបិទមាត់គេទេ218នឿយកាយកលស្និតនឿយចិត្តគំនិតបច្ចាកង្វល់ដំណេកមិនបានព្រោះមិនដំកល់ព្រះធម៌និមលជាខ្នើយសួស្តី219ថ្ងៃបងដើកូនបញ្ឆោតនេត្រាមាយាកាមាបញ្ឆោតប្រុសស្រីលៀបយុសសរសើរលោកធម៌8បញ្ឆោតលោកីឲ្យខ្វល់ចិន្តា220បើមិនឈប់មិនដល់ព្រះបើមិនលះមិនដល់ធម៌221លំបាកកាយាព្រោះការងារល្អជាងនាំគ្នាដើរសូមទានធ្វើតែសុចរិតទោះអត់ឃ្លានល្អជាងវិញ្ញាណជាប់ច្រវាក់222មានទ្រព្យព្រោះមាត់ឆ័តអត្តខាត់ព្រោះខ្ជិះខ្ជាយ223សេចក្តីល្អមានច្រើនណាស់ប៉ុន្តែខ្វះអ្នកធ្វើល្អ224ធ្វើអ្វីស្រេចតែចិត្តសាងវិបត្តិឲ្យខ្លួនឯងធ្វើអ្វីចេះកោតក្រែងជួយខ្លួនឯងផុតទោសា225អាមិសគ្រាន់តែគ្រឿងអាស្រ័យសុខសែនប្រប័យស្ងប់ចិន្តាសុខសានដែលបានពីតណ្ហារក្សាតម្លៃប៉ុនក្តីទុក226ស្រួលណាស់ច្រើនតែមាក់ងាយសប្បាយស៊ីចាយច្រើនតែភ្លេចខ្លួន227ពេលវេលាมันបានធ្វើឲ្យខូចមនុស្សឡើយមនុស្សទេដែលធ្វើឲ្យខូចពេលវេលា228ស្រាมันធ្វើឲ្យមនុស្សស្រវឹងទេមនុស្សទេតាដែលស្រវឹងស្រា229បន្លាមិនមកមុតមនុស្សទេមនុស្សទេតាដែលទៅជន់បន្លា230តេរិឆានมันបានកាចជាងមនុស្សទេមនុស្សទេតាដែលកាចសាហាវជាងសត្វ231ធ្វើត្រូវហើយតែមិននិយាយល្អជាងនិយាយត្រូវហើយតែមិនធ្វើ232មានទ្រព្យតែអត់បញ្ញាបិទនាំខ្លោចផ្សារឲ្យខ្លួនឯង233តែងតែកាយតែមិនតែងចិត្តគឺពិតជាគ្មានតម្លៃ234រស់នៅយ៉ាងរៀបរយគឺជាឧបាយនៃការប្រយ័ត្ន235បើឃើញតែពីបោកថ្ងៃក្រោយនឹងខូចចិត្ត236ក្បួននៃសង្ខារធัวដូចជាបោក5ហើយដក5ស្មើ0ដូច្នោះឯង237ការរស់នៅនៃបណ្ឌិតមានជីវិតផុតចាកភ័យធ្វើតាមធัววินัยมันធ្វើអ្វីតាមគប់ចិត្ត238ប្រាប់បនញយញយនឹងថយសធាប្រាប់ត្រូវវេលាសធាចម្រើន239បើចង់កំហឹងចិត្តយើងខឹងកើនមេត្តាគេច្រើនចិត្តយើងត្រជាក់240រកៀងលឺសូរដោយសារគេវាយមនុស្សល្អទាំងឡាយមិនវាយក៏ល្បី241ផ្លេចអ្វីផ្លេចបាន
តែកុំវង្វេងភ្លេចខ្លួនឯង242ល្អនៅត្រង់លះឈ្នះនៅត្រង់ទ្រាំ243នៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នវាចានៅជាមួយក្សត្រឲ្យប្រយ័ត្នកិច្ចការនៅជាមួយពលរដ្ឋាឲ្យប្រយ័ត្នគ្រប់យ៉ាង244បើចង់មើលខ្លួនឯងត្រូវចាំមើលត្រង់កំហុសបើចាំមើលអ្នកដតីវិញនោះត្រូវចាំមើលត្រង់សេចក្តីល្អ245ប្រុសស្រីនឹងបាត់បង់ភាពជាមនុស្សកាលណាបើរស់ប្រាសចាកសីលធម៌246លោកនេះមិនមានបញ្ហាបើសិក្សាឲ្យដឹងពិត247របស់បានទទេគឺចាស់ជរារបស់ប្រឹងរកគ្រប់គ្នាគឺគុណតម្លៃនៃជីវិត248លោកនេះគ្មានអ្វីថ្មីយ៉ាងដតីក្រៅពីការព្រួលប្រែឡើយ249អតីតមកចត់អនាគតនឹងស្រស់ថ្លាកែបញ្ហានៅបច្ចុប្បន្ន250មាសប្រាក់ច្រើនពេកពុនក៏មិនប៉ុនតម្លៃមនុស្ស251ធ្វើល្អហើយស្លាប់ទៅល្អជាងរស់នៅមិនធ្វើប្រយោជន៍252សត្វស្លាប់ដោយសារសាច់កាមគុណផ្ដាច់ជីវិតមនុស្ស253បើមិនចង់ក្រកុំត្រដរធ្វើសេដ្ឋី254កុំយកពាលជាមិត្តកុំយកបណ្ឌិតជាសត្រូវ255មនុស្សស្អាតព្រោះធ្វើល្អមិនចេះក្រព្រោះចេះគ្រប256រុយចូលចិត្តគំរងមនុស្សល្ងង់ចូលចិត្តបាប257ធ្វើបាបជាប្រចាំរស់រយឆ្នាំគ្មានតម្លៃ258ស្ដាប់ព្រះធម៌ច្រើនកានបញ្ញាសង្រួមវាចាចិត្តត្រជាក259ធ្វើឲ្យគេស្រឡាញ់មិនងាយទេធ្វើឲ្យគេជេរវាងាយណាស260ពេលណាក៏ឆ្លោះគ្នាបានដែរប៉ុន្តែពេលនេះមានព្រះធម៌261គ្រប់យ៉ាងល្អមើលណាស់ឲ្យតែច្បាស់ក្នុងការពិតមើលដោយមិនប្រឌិតឃើញការពិតចិត្តអស់ខ្វល262មានសត្រូវជាបណ្ឌិតល្អជាងមានមិត្តជាជនពាល263ពន្លឺកំចាត់ងងឹតបញ្ញាពិតកំចាត់ភាពល្ងង264មនុស្សដែលពូកែឆ្លាតតែខ្វះខាតនៅគុណធម៌มันអាចដឹកនាំល្អនិងត្រាច់ចរផ្លូវបិសាច265បើចង់ធ្វើអ្វីតាមពេញចិត្តត្រូវពិនិត្យមើលផងតើកិលេសពេញចិត្តឬកុសលឆន្ទៈ266អ្នកណាខឹងអ្នកណាស្អប់ត្រូវមេត្តាអ្នកណាថាអ្នកណាស្ដីត្រូវលៃកិនអ្នកណាចេះអ្នកណាដឹងត្រូវប្រឹងចិត្តអ្នកណាមិត្តអ្នកណាពីត្រូវលាមួយ267កុំមើលខ្លួនឯងតាមតែខ្លួនឃើញតែម្យ៉ាង
ត្រូវមើលខ្លួនឯងតាមការឃើញរបស់អ្នកដតីផង268ស្គាល់មនុស្សច្រើនគ្នាពិតតែស្គាល់ចិត្តប៉ុន្មានអ្នកស្គាល់យើងស្គាល់គេជាយកចិត្តដាក់ប្រៀបផ្ទឹមគ្នា269មនុស្សយើងមិនមែនបានអាយុវែងព្រោះហេតុតែមានទ្រព្យច្រើននោះទេ270កតញ្ញូតាធัวមានក្នុងបុគ្គលណាជានិមិត្តសញ្ញាប្រាប់ថាបុគ្គលនោះជាមនុស្សល្អពិត271វិជ្ជាទុកជាផ្នែកក្រន់ក្រឡែកមើលផ្លូវដើរបដិបត្តិដោយដំណើរដើរដោយជើងឡើងផ្លូវមគ្គ272តោះអ្នកដតីរំបៃប៉ុនភ្នំតោះខ្លួនឯងធំឃើញប៉ុនចុងសក់ក្លិនអ្នកដតីធំស្អុយអាក្រក់ក្លិនខ្លួនគំរក់ដេកលក់យ៉ាងស្ងប់273ដួងសូរិយាបំភ្លឺនៅពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់ព្រះធัวល្អណាស់ភ្លឺខ្លាំងលើសលប់ទាំងថ្ងៃទាំងយប់កំចាត់មោហា274ពាក្យណាដែលមិនពិតពាក្យប្រឌិតពាក្យមុសាពាក្យនោះឥតបានការចាញ់បាក់សាបាក់សៃយំ275ទឹកខ្មុំផ្អែមភ្លាមហើយបាត់ផ្លឹបទៅពាក្យពិតផ្អែមជ្រៅពីរោះរងំព្រះពុទ្ធដីកាចាជាក្រមបីដកជួបជុំជាធម្មចេតី276បើកំឡាំងតិចកំចង់លើកធ្ងន់ខ្លួនឥតទម្ងន់កំចង់ដើរក្តីទឹកមាត់ខ្លួនសាបកំចង់ពោលស្តីខ្លួនឥតសេរីកំចង់ហោះធាន277ក្រញាតក្រមិត្តក្រប្រាក់មែនពិតរហូតសូមទានក្រនេះមិនថ្វីតាមព្រះទូនមានក្រចិត្តក្រញៀនតើបក្រក្រៃលែង278មនុស្សផ្សេងគិតផ្សេងមិនដូចគ្នាគ្រប់គ្រាដែលគិតពិតដូចផ្សេងមិនគួរប្រកាន់គួរលើកលែងគិតហើយដូចផ្សេងភ្លើងជីវិត279មនុស្សដែលនិយាយមិនទៀងត្រង់សំដីនោះចាញ់សំឡេងឆ្កែព្រុសឬចាញ់សំឡេងមាន់រងាវដោយពិត280កូនឈើប្រសើរជាងកូនអកតញ្ញូ281ឈើដែលគេរើសពីទឹកប្រសើរជាងមនុស្សរមិលគុណដែលគេបានជួយស្រង់ឲ្យរស282កតញ្ញូតាធัวរបស់កូនប្រុសស្រីជាសេចក្តីសុខរបស់មាតាបិតា283គោលធម៌សម្រាប់កសាងខ្លួនរបស់មនុស្សល្អគឺអត់ធន់ស្មោះត្រង់មត្យាត់ព្យាយាមទន់ភ្លន់និងកតញ្ញូ284គោលចំណុចដែលមនុស្សល្អត្រូវធ្វើគឺគិតល្អនិយាយល្អធ្វើល្អសាបគប់មនុស្សល្អនិងទៅកាន់ឋានទីដែលល្អ285គោលការណ៍ប្រព្រឹត្តរបស់មនុស្សល្អគឺធ្វើជាកូនដែលល្អធ្វើជាសិស្សដែលល្អធ្វើជាមិត្តដែលល្អធ្វើជាប្រជាជនដែលល្អនិងធ្វើជាពុទ្ធសាសនិកជនដែលល្អ286គោលដៅរបស់មនុស្សល្អគឺការរួចផុតចាកទុក្ខទាំងពួង287
មនុស្សល្អមិនស្វែងរកសេចក្តីសុខពីលើទុក្ខនៃអ្នកដទៃឡើយ288សុខព្រោះការឲ្យធំទូលាយជាងសុខព្រោះការទទួល289អ្វីអ្វីគ្រប់យ៉ាងដែលកើតឡើងសុទ្ធតែប្រព្រឹត្តទៅតាមបច្ច័យមិនមែនប្រព្រឹត្តទៅតាមចិត្តប្រាថ្នារបស់យើងឡើយ290សេចក្តីប្រត់ប្រាសនឹងការអស់ទៅមានគ្រប់សង្ខារទាំងពួង291មានទ្រព្យមនុស្សរាប់អានមានបញ្ញាញាណមនុស្សបូជា292មនុស្សរូបសែនស្អាតតែចិត្តមិនស្អាតក៏ចាត់ចូលក្នុងពួកមនុស្សសៅមកដែរ293រូបល្អតទៅមុខនឹងចាស់ចិត្តល្អល្អណាស់ចាស់បារមី294មិនអាចប្រសើរទៅបាននោះព្រោះហេតុមិនព្រមស្ដាប់គេផង295ស្រវឹងនឹងជីវិតភ្លេចងាប់ស្រវឹងនឹងទ្រព្យភ្លេចខ្លួនស្រវឹងនឹងភាពមាំមួនភ្លេចអនិច្ចំស្រវឹងនឹងកម្លាំងភ្លេចរោគស្រវឹងនឹងលោកភ្លេចលៀងស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នស្រវឹងនឹងសម្បត្តិភ្លេចសិលទានស្រវឹងនឹងមានភ្លេចក្រស្រវឹងនឹងត្រាច់ចរភ្លេចផ្ទះសំបែងស្រវឹងនឹងក្មេងភ្លេចចាស់ស្រវឹងអ្វីទៀតច្រើនណាស់ភ្លេចកោតក្រែងស្រវឹងនឹងប្តីប្រពន្ធគ្នាឯងភ្លេចម៉ែភ្លេចឪ296វិជ្ជាផ្លូវលោករៀនមិនចប់វិជ្ជាចេះគ្រប់គឺចេះធัวវិជ្ជាផ្លូវលោកនៅញាប់ញ័រវិជ្ជាផ្លូវធัวគ្រប់ក្នុងខ្លួន297មានស្មារតីគ្រប់គ្រងចិត្តមិនឲ្យគិតចង់បានរបស់ដែលអត់ក្នុងពេលណាណាទាំងអស់នេះជាការសង្រួមផ្លូវចិត្តធ្វើជីវិតឲ្យមានសេរីភាពប្រាជ្ញាស្មារតីគ្រប់គ្រងគំនិតមិនឲ្យនឹកគិតរកអ្វីដែលអត់សង្រួមផ្លូវចិត្តគិតដោយអំក្តីអំណត់ជីវិតមិនខ្សត់រស់មានសេរី298ប្រាក់មានមិនចាយគេខ្ចីទៅចំណេះមាននៅតែក្នុងក្បួនប្រពន្ធនៅឆ្ងាយអំពីខ្លួនកប់ជួនត្រូវការពិតជាអត់បីនេះមិនខ្សត់ដោយអត់បន់ក្នុងចិត្តទិរុនពិតប្រាកដអត់មានធัวអាពិតជាខ្សត់បច្ចុប្បន្នរលត់អនាគតសូន្យ299វិសាបនមីគឺថ្ងៃវិសេសយើងបានចាំចេះថ្ងៃព្រះភគវី7ប្រការជ្រះថ្លាវន្ទាវិសាខបូជីរឹកពីសានល្អទី1គឺថ្ងៃសុមេតបណ្ឌិតពោធិសត្វពិតមានរិទ្ធបវរចាប់ផ្ដើមទទួលព្រះពុទ្ធព្យាករលោកធាតញាប់ញោសាតោពេក្រៃទី2គឺថ្ងៃខ្សាត់ថ្លៃប្រសូតអស្ចាររហូតសំផោតព្រឹកព្រៃកំណើតចុងក្រោយជាប់ដោយអត្តន័យផុតចាកភពត្រៃលែងភ័យលែងព្រួយទី3គឺថ្ងៃព្រះស្រីមហាពោដោះចេញលេចធ្លោពោពិតមានត្រួយថ្ងៃព្រះប្រសូតស្រោតដោះជាមួយជំនួយឲ្យចិត្តបរិស័ទជ្រះថ្លាទី4គឺថ្ងៃចោមត្រៃត្រាស់ដឹងថ្ងៃមានទីពឹងពំនឹងលោកាជាថ្ងៃព្រះពុទ្ធបរិស័ទអស្ចារ្យពួកជនជ្រះថ្លាចិន្តាល្អស្អាតទ
ទី5គឺថ្ងៃអង្គថ្លៃនពានថ្ងៃព្រះទ្រង់ញៀនមានពុទ្ធោវាទបច្ឆមវាចាថាកុំប្រមាថអោវាទពិសិដ្ឋឋិតនៅជាគ្រូ6គឺថ្ងៃប្រឡាយប្រធាតចេតដីលោកនាថនៅទៀតមិនយូរព្រះធាតទាំងអស់ហោះមកកុលពោតេជោរំលាយរលត់ពុទ្ធសាសន៍7គឺថ្ងៃជោគជ័យពុទ្ធីគ្រប់ព្រះភគវីឈ្នះមារបានត្រាស់នាំមកនៅសកវិសេសខ្លាំងណាស់គ្រប់អង្គត្រង់ត្រាស់ព្រះធម៌ទេសនាវិសាខបុណ្យមីថ្ងៃប្របីពិតយើងខ្ញុំមានចិត្តនឹងថឹងជ្រះថ្លាវន្ទាសំពះអង្គព្រះសាស្តាសូធោថ្វាយផ្កាបូជាប្រតិបសូមអនុមោទនាវិសាខបូជាសូមអនុមោទនា300ការតាំងចិត្តជាមិត្តនឹងសេចក្តីសម្រេច301អ្នកដែលស្គាល់ខ្លួនឯងរមែងមិនដំកើងខ្លួន302គុណធម៌សំខាន់ណាស់បើបុគ្គលណាខ្វះនូវគុណធម៌ហើយការចេះដឹងអ្វីអ្វីក្នុងលោកទាំងអស់មានតែធ្វើឲ្យបុគ្គលនោះคล้ายជាបិសាចគ្មានរឿងល្អឡើយ303បើចង់ឲ្យខ្លួនឯងស្អាតកុំសង្វាតខឹងបើចង់ឲ្យខ្លួនឯងដឹងកុំប្រឹងដេកបើចង់ចេះវែកញែកកុំទូរេកអកតិ304ត្រូវគ្រប់គ្រងក្រោតតែបើឆោតក្រោតគ្រប់គ្រងវិញ305ការព្រមចាញ់ក្នុងវេលាខ្លះគឺជាផ្លូវនៃសេចក្តីសម្រេចដ៏ល្អ306ការសង្រួមផ្លូវចិត្តពិតជាផុតចំណងមា307ក្រោតជាបថុជនវិស័យឲ្យអភ័យជាវិស័យនៃបណ្ឌិត308ឈើក្លឹមគ្រប់ដើមมันអាចធំបានក្នុងពេលត្រឹមតែមួយឆ្នាំនោះទេ309ស្រឡាញ់គ្នានៅឆ្ងាយដូចនៅចិត្តស្អប់គ្នាពិតនៅចិត្តដូចនៅឆ្ងាយកម្លាំងចិត្តខ្លាំងជាងកម្លាំងកាយបើអត់បាយសូមបន្ថយកម្លាំងចិត្ត310មនុស្សក្ររឹតតែក្រព្រោះធ្វើមានមនុស្សមានរឹតតែមានព្រោះធ្វើក្រ311មនុស្សល្ងង់រឹតតែល្ងង់ព្រោះធ្វើចេះមនុស្សចេះរឹតតែចេះព្រោះធ្វើល្ងង់312មនុស្សបាបរឹតតែបាបព្រោះធ្វើបាបមនុស្សល្អរឹតតែល្អព្រោះធ្វើល្អ313មិនសង្រួមចិត្តចេះសូត្រធម៌ពិតតែចិត្តនៅខ្វល់សង្ខារទាំងពួងមានហេតុមានផលបើចូលឲ្យដល់កង្វល់ចោលបង314បាននឹកខឹងអ្នកដតីត្រូវលោកលែងសម្រាប់ក្រោត315រតេះជីវិតដោយការដើរផ្លូវរូបរាងកាយនៅដោយផ្ទះសំណាក់ជីវិតតិចទាំងរលាក់អួលអាក់ប្រញាប់ទុកដាក់បងវេចទ្រពបន316ស្មោះមែនពិតតែល្ងង់គង់នាំវិបត្តិដឹងខ្លួនល្ងង់ពិតគង់កិតសាងគុណសម្បត្តិលោកីមិនផុតទីរុនលះបាបដោយបន់សាងគុណលៀងទោស317
បើធ្វើការអ្វីត្រូវឲ្យប្រកបព្យាយាមអំណត់ក្នុងការមិនខុសបើមានឧបសគ្គកុំរាឲ្យសោះយកឧបសគ្គនោះជំនួយកម្លាំង318ធ្វើអ្វីអ្វីត្រូវចាប់ផ្ដើមពីដំបូងទើបមានពាក្យថាអ្វីអ្វីក៏មានការចាប់ផ្ដើមដែរប៉ុន្តែបើមិនបានចាប់ផ្ដើមទេល្អជាងការធ្វើមិនឲ្យសម្រេច319មានព្យាយាមតែមិនឆ្លាតដោយក្របីឆ្លាតតែមិនព្យាយាមដោយកំបិតក្នុងស្រោមមានព្យាយាមហើយឆ្លាតហើយតែសាបគប់មិត្តមិនល្អនឹងទៅជាមេចៅបើសាបគប់ជាមួយនឹងមិត្តល្អនឹងបានទៅជាមេដឹកនាំដ៏ល្អ320ក៏បីរក្សានៅសេចក្តីល្អរបស់ខ្លួនឲ្យដូចជាស្កររក្សារូបផ្អែមឬអំបិលរក្សារូបប្រៃ321ក៏បីប្រព្រឹត្តតបទៅរកអ្នកក្រោតមករកយើងដោយមេត្តាដោយសិលឲ្យដូចជាក្លិមច័ន្ទដែលចេះក្លិនក្រអូបទៅរកអ្នកប៉ះខ្ទប់ដូច្នោះឯង322ទោះបីមានទុកលំបាកយ៉ាងណាជាធម្មតារបស់បណ្ឌិតរមែងមិនលះបង់ចោលនៅធัวឡើយគឺដូចជាអំពៅនៅក្នុងគៀបអញ្ចឹងរមែងមិនលះបង់នៅរូបផ្អែម323ស្គាល់មុខតែមិនស្គាល់ចិត្តស្គាល់មនុស្សច្រើនប៉ិតទុកចិត្តមិនបានដូច្នេះត្រូវទុកចិត្តខ្លួនឯងត្រូវមានជំនឿលើខ្លួនឯងត្រូវប្រឹងប្រែងជួយដោយខ្លួនឯងកុំបោះបង់ខ្លួនឯងចោលឲ្យសោះ324មនុស្សល្ងង់លងក្នុងអំនួតមនុស្សអួតលងក្នុងខ្លួនឯង325មនុស្សរស់ព្រោះមានទ្រព្យមានមនុស្សងាប់ព្រោះទ្រព្យដែរដោយចែកឫស្សីស្លាប់ព្រោះខ្លែរីឯដំរីស្លាប់ព្រោះភ្លុក326ផ្លូវឆ្ងាយដឹងកម្លាំងសេះចិត្តមនុស្សអាចដឹងក្នុងការយូរ327ត្រូវចេះប្រមាណខ្លួនទើបមួមមួនរក្សាខ្លួនបាន328ស្គាល់ខ្លួនឯងជាធាតទើបបានឃ្លាតពីបញ្ហាដោះខ្លួនឯងពីស្នេហាទើបឈ្មោះថាខ្លាំងក្លាពិត329មនុស្សល្អធ្វើជាមនុស្សឲ្យញាតគ្រប់សពអស់មិត្តព្រមទាំងខ្លួនឯងពិតត្រជាក់ចិត្តត្បិតគុណធម៌330សុភាពជនរមែងរាប់អានអ្នកដតីដោយគុណធម៌331ចូលយកការតាំងចិត្តស្វែងរកគេឈ្មោះមកជាការស្វែងរកគុណធម៌វិញ332មនុស្សល្អដែលចេះខ្ពើមបាបមកអំពីចេះស្រឡាញ់គុណធម៌នឹងឯង333មេត្តារំងាប់វេរីបញ្ញារំងាប់មោហៈខន្តីរំងាប់ទោសៈសច្ចៈរំងាប់លេះលោះ334ឆាវឆាវរំងាប់ដោយពិចារណាវាចវេមុសារំងាប់ដោយចិត្តស្មោះគំនុំគំគួនរំងាប់ដោយការអនុគ្រោះតោសកំហុសរំងាប់ដោយស្មារតី335ព្យាយាមប្រយ័ត្ននាំឲ្យរឹងរឿងសង្គមគ្រួសារត្រៃសិក្ខានាំឲ្យរឹងរឿងសង្គមសង
ពិចារណាមុនធ្វើនាំឲ្យរុងរឿងសង្គមត្រង់សាមគ្គីមូលធ្លុងនាំឲ្យរុងរឿងសង្គមជាតិ336មានអាហារត្រូវចេះចែកឲ្យអ្នកស្រីឃ្លានមានបញ្ហាត្រូវប្រឹក្សាជាមួយអ្នកដឹងចិត្ត337អ្នកនិយមឆ្លោះដោយវិវាទរមែងបែកឃ្លាតចាក់មិត្តភ័ក្តិ338បើមកខាងមិនត្រូវការទេនឹងទំនេរពីចំនួនបើមិនចង់ឲ្យខូចឈ្មោះត្រូវកុំឆ្លោះកុំប្រមាថ339កុំសាងសត្រូវកុំនៅចិត្តពាល340កុំមានចិត្តគិតអាក្រក់ចំពោះអ្នកដតីណាតែក៏បីប្រុងប្រយ័ត្នកុំចេះតែទុកចិត្តមនុស្សគ្រប់គ្នា341មនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃថ្នូរកុំសង្ឃឹមសេរីសួស្តី342ពេលរុងរឿងត្រូវប្រយ័ត្នពេលអត្តខាត់ត្រូវសង្វាតពេលមានកុំប្រមាទពេលខ្វះខាតត្រូវអត់ធន343ទទួលនៅភារកិច្ចធំដុំត្រូវមានកម្លាំងខ្លាំងហើយត្រូវប្រយ័ត្នតោសៈ344ដើរខុសតែមួយជំហានអាចធ្វើឲ្យការងារធំដួលរលំបាន345អ្នកកាន់ការងារធំត្រូវអប់រំចិត្តតបតល់ជាមួយនឹងពាក្យនិន្ទាតេះឌីល346ប្រហែលតែបន្តិចអាចខូចចិត្តមួយជីវិត347ធ្វើការងារសំខាន់កុំកាន់តែគំនិតរបស់ខ្លួនត្រូវស្ដាប់គេផងនិងត្រូវយល់ពីហេតុផលនៃការងារផង348កើតមកជាមនុស្សត្រូវព្យាយាមធ្វើល្អឲ្យខ្លាំងក្លាព្រោះសេចក្តីល្អមានច្រើនណាស់ក្រៅពីនេះអ្វីៗទៀតស្រេចតែកម្មលិខិត349ធ្វើជាមនុស្សត្រូវរៀនឲ្យយល់អំពីកលៈទេសៈព្រោះបើមិនយល់ទេនឹងនាំឲ្យខកចិត្តអស់មួយជីវិត350ការធ្វើល្អជាប្រចាំជាការសម្ដែងចេញរបស់ចិត្តដែលមានសុខភាពល្អ351ខំប្រឹងរកទ្រព្យពីក្មេងវ័យមិនភ័យដល់ចាស់ច្បាស់ដេកចាយខំប្រឹងធ្វើបុណ្យពីចម្ងាយសប្បាយដល់ចាស់ចិត្តមរណា352សាងល្អចរចេញចាស់អាក្រក់វាចាកត្រមួកដោយឧស្សាហ៍ដោះស្រាយកង្វល់ដោយបញ្ញាប្រកបកិច្ចការតាមចំណេះ353សោកចូលតាមទ្វាប្រយ័ត្នសោកចេញបាត់តាមទ្វាប្រហែសទ្របចូលតាមចំណេះមិនប្រហែសជាទ្វាជ័យ354ចំណេះវិជ្ជាទាំងឡាយបើមិនទាន់រៀនដល់ថ្នាក់ចេះអត់ធន់ទេគឺមិនទាន់ដល់ថ្នាក់បញ្ចប់ឡើយ355សេចក្តីអត់ធន់អាចយកឃ្លះនៅសេចក្តីទុកលំបាកបាន356ព្យាយាមអត់ធន់ជាផ្លូវឯងគឺជាផ្លូវតែមួយគត់ដែលនាំទៅកាន់សេចក្តីសម្រេច357ដើម្បីឲ្យមានសេចក្តីអត់ធន់គឺត្រូវតែចេះឲ្យយល់អំពីជីវិតជីវិតកើតមកនាំយកទុកលំបាកមកជាមួយផងប៉ុន្តែ
ជីវិតក៏បានបង្កប់រឿងសម្រាប់កំចាត់បងនៅទុកលំបាកនោះគឺសេចក្តីអត់ធន់មកជាមួយផងដែរជីវិតប្រៀបដូចជាអ្នកដាក់ពឹសតែជីវិតក៏មាននៅថ្នាំបន្សាបពោលគឺសេចក្តីអត់ធន់នេះឯងជីវិតកើតមកគឺដើម្បីភាពអត់ទ្រាំជីវិតគឺអញ្ចឹងឯងកុំចាំបាច់ចង់កុំឲ្យវាអញ្ចឹងកុំចង់បាននៅអ្វីដែលអត់ជីវិតគឺជាសាលារៀនសម្រាប់យើងរៀនរាល់ថ្ងៃរាល់ពេលរាល់ខណៈជីវិតមិនមែនមានតែបានលៀបទេអត់លៀបក៏ជាជីវិតដែរមានយោះអត់យោះសរសើរនិន្ទាសោកទុក្ខកុសលវិបាកអកុសលវិបាកជីវិតគឺត្រូវមានធម៌ទាំងអស់នេះ358នៅពេលសំតាមប្រាថ្នាត្រូវអត់ធន់ឬអត់សង្កត់នៅការបានចិត្តការត្រេកអរការអួតអាង359នៅពេលខកចិត្តខកសង្ឃឹមត្រូវអត់ធន់ស្ងប់ស្ងៀមកុំក្រេវក្រោធ360កុំចិញ្ចឹមខ្លាឬអសេរពឹសក្នុងខ្លួនសត្វសាហាវទាំងអស់នេះវារមែងបៀតបៀនម្ចាស់ជាពិតប្រាកដខ្លាគឺតណ្ហាអសេរពឹសគឺទោសៈ361លោកមនុស្សនិយមគ្នាថារបស់ផ្លែករបស់ថ្មីរបស់ដែលមិនធ្លាប់ជួបប្រទះជារបស់ពិសេសជំនួសការដែលត្រូវឃើញថាការឈ្នះគ្រប់យ៉ាងគឺនៅត្រង់មិនត្រូវការ362ទោះជាមិនបាននៅសម្បត្តិណាណាក៏ដោយសេចក្តីសំខាន់គឺនៅត្រង់មិនត្រូវការដូច្នេះសម្បត្តិទាំងពួងក៏អស់ន័យ363ការអស់នៅសេចក្តីប្រាថ្នាឈ្នះអស់ទុកទាំងពួង364ល្អពីដើមដល់ចប់មានតែសេចក្តីល្អទេ365មិនមានអ្វីដែលល្អសម្រាប់យើងជាងយើងជាមនុស្សល្អនោះឡើយ366ការចេះដឹងនិងការប្រព្រឹត្តល្អព្រមទាំងសេចក្តីស្ងប់គឺជាសារៈខ្លឹមសារនៃជីវិត367មនុស្សមានចិត្តខ្ពស់មិនអោយជំលោះរីករាលដាល368ព្រះធម៌ចូលខ្លួនពេលណាមនុស្សទេវតាក៏បានរួចពីបាបពេលនោះដែរ369ឆ្នៃចិត្តឲ្យមានពន្លឺរស្មីមានគុណតម្លៃលើសចរណៃទាំងពួង370គោរពកោតក្រែងមិនមែនសំដែងតែខ្លួនអន់ទេគឺជាសម្បត្តិគុណបុណ្យយុះគេនាំឲ្យមានស្នាដោយផ្កាក្រអូប371ចូលធ្វើអ្វីៗក្នុងថ្ងៃនេះឲ្យបានល្អចុះឧបនិស្ស័យនៃសេចក្តីល្អនឹងមានដល់ថ្ងៃស្អែកជាប្រកបត្រូវចាំថាឧបនិស្ស័យល្អកំដរជីវិត372បានប្រាក់ខែតែជីវិតពិតជាអស់គួរអាឡោះអាឡៃស្ដាយ30ថ្ងៃកំប្រុសទ្របកប់ជីវិតពិតគ្មានន័យគួរលោកលៃឆ្នៃជីវិតផលិតបុណ្យ373ពាក្យដែលបានសន្យាប្រែคลายជាចវាយនីយត្រូវធ្វើតាមនិយាយកុំមើលងាយពាក្យសច្ចៈ374សច្ចៈជាមរតកសំខាន់ណាស់អ្នកដែលយល់ច្បាស់រមៃរសា375សច្ចៈជាគុណតម្លៃរបស់មនុស្ស
ើឲ្យមនុស្សមានគុណភាព376មនុស្សយកសម្ដីដំរីយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លំក្នុងឫស្សីក្លំក្រៅក្លំមនុស្សសម្ដៅនៅត្រង់ពោលពិត377ប្រយ័ត្នជាមេដានៃគុណធម៌ទាំងពួង378ត្រូវប្រយ័ត្នតាមទ្វារទាំង6សំបីការបែកធ្លាយតូចតាមនៃឥន្ទ្រីព្រោះថារន្ធតូចតូចអាចធ្វើឲ្យទូកធំលិចបាន379មើលសត្វកណ្ដៀរកពូនដីមើលសត្វបាក់សៃក្រងសំបុកមើលឃ្មុំជាដើមសាងក្តីសុខព្យាយាមសម្រុកបានសម្រេច380ទឹកស្រក់តក់តក់ទំលុះថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវបដូរបដាច់ផលល្អសម្រេចព្រោះព្យាយាម381ត្រូវយកចិត្តទុកដាក់ចំពោះការដែលខ្លួនមានត្រូវរៀបចំឲ្យល្អកែច្នៃឲ្យរឹតតែប្រណិតព្រោះថាក្នុងលោកនេះมันមានអ្នកណាមកលើកដំកើងយើងឲ្យដូចជាខ្លួនយើងគោរពក្នុងការងាររបស់ខ្លួនឡើយ382អាចឆ្លងរួចពីទុកទាំងពួងក្នុងវត្តអសង្សារបានព្រោះព្យាយាម383សេចក្តីក្លាហានណាដែលប្រះចាកនៅអកតិទាំង4អកតិទាំង4គឺលំអៀងព្រោះស្រឡាញ់1លំអៀងព្រោះស្អប់1លំអៀងព្រោះវង្វេង1លំអៀងព្រោះខ្លាច1សេចក្តីក្លាហាននោះជារឹសគល់នៃចិត្តជំនះម្យ៉ាងទៀតជាគុណសម្បត្តិដែលស្ថិតនៅក្នុងការចងចាំរបស់មនុស្សតតគ្នាមិនងាយរលាយសាបសូន្យពីលោកនេះឡើយព្រោះជាសេចក្តីក្លាហានពិតប្រាកដ384គោលធម៌ធ្វើឲ្យខ្លួនជាទីគោរពនៃខ្លួនឯងគឺ1មិនបោះបង់ខ្លួនឯងចោលក្នុងអបាយមុខ2មិនធ្វើឲ្យខ្លួនឯងខូចព្រោះទុច្ចរិត3មានសតិសម្បជញ្ញៈមិនភ្លេចខ្លួនឯង4មានសច្ចៈមិនបញ្ឆោតខ្លួនឯង5បំពេញតួនាទីដែលជាប្រយោជន៍ដែលជាទីពឹងដល់ខ្លួនឯងនិងអ្នកដទៃមិនឲ្យខ្លួនឯងស្លាប់ទាំងរស់ស្អុយទាំងស្រស់នោះឡើយ385អាចជួយអ្នកដទៃក្នុងរឿងអ្វីបានត្រូវតែជួយព្រោះយើងមិនងាយមានឱកាសល្អយ៉ាងដូច្នេះឡើយ386យើងកើតមកជាមនុស្សអាចជាទីពឹងឲ្យអ្នកដទៃបានខ្លះខ្លះនោះវាគួរឲ្យយើងសប្បាយចិត្តណាស់ប៉ុន្តែបើមិនបានជួយអ្វីដល់គេទេកុំតែទៅបៀតបៀនគេកុំគិតអាក្រក់ទៅរកគេក៏គង់នៅក្នុងឋានៈក្រាន់បាលដែរ387បើធ្វើជាទីពឹងឲ្យគេមិនបានទេកុំភ្លេចធ្វើជាទីពឹងឲ្យខ្លួនឯង388នៅពេលក្រោតកាត់ឡើងសុទ្ធតែមានហេតុផលប៉ុន្តែវាគឺជាហេតុផលនៃគំនិតដែលគិតខុសពីសេចក្តីពិតនៃអារម្មណ៍ទាំងអស់ព្រោះថាការពិតនៃអារម្មណ៍ក្នុងលោកมันមានអារម្មណ៍ណាមួយទាំងបញ្ញត្តិទាំងបរមត្ថដែលគួរឲ្យក្រោតនោះឡើយ389រាល់ពេលដែលមានសតិឬបញ្ញាបានដឹងការពិតនៃអារម្មណ៍មានតែនាំកុសលធម៌ឲ្យកើតឡើងប៉ុណ្ណោះភាពពិតនៃអារម្មណ៍គឺអញ្ចឹងឯង
390រាល់ពេលដែលអកុសលកើតឡើងសុទ្ធតែប្រកបជាមួយមោហៈដែលជាតួដឹងខុសពីការពិតនៃអារម្មណ៍391បដិសេធនៅអវ័យដែលមិនដឹងនាំឲ្យងងឹតឆឹងហៅមនុស្សល្ងង់យកដោយមិនគិតនាំឲ្យលង់ហៅថាមនុស្សល្ងង់ដូចតែគ្នា392សៀវភៅគឺជាទ្វារសម្រាប់ចូលទៅមើលជីវិតនិងមើលធម្មជាតិក្នុងលោកគ្រប់យ៉ាង393អ្នកដែលប្រាថ្នាញ៉ាំងជីវិតរបស់ខ្លួនឲ្យមានសេចក្តីចម្រើនក៏បីអានសៀវភៅជាប្រចាំ394ការចេះជ្រើសរើសសៀវភៅដែលមាននៅប្រយោជន៍មកអានគឺជាការប្រយ័ត្នប្រយែងទាំងក្នុងទ្រព្យសម្បត្តិទាំងក្នុងពេលវេលាទាំងក្នុងជីវិតគឺជាការប្រយ័ត្នដ៏ខ្ពង់ខ្ពស់395មិត្តជាបុគ្គលដែលយើងចាំបាច់ត្រូវមានបើមិនច្រើនក៏តិចដែរការគប់មិត្តល្អនឹងជាស្ពាននាំទៅរកសេចក្តីសុខនិងសេចក្តីចម្រើនយ៉ាងឆាប់រហ័សតែបើគប់មិត្តអាក្រក់ក៏រមែងនាំមកតែបញ្ហាឬភ័យវិបត្តិឲ្យដល់ខ្លួនឯងនិងគ្រួសារ396កាលបើយើងដឹងថាគេជាមនុស្សមិនល្អត្រូវបដិបត្តិដូចតទៅ1កាលបើដឹងមុនត្រូវកុំគប់រកកុំក្បែរ2បើដឹងតាមក្រោយក៏គួរដាស់តឿនឲ្យគេភ្ញាក់ខ្លួន3បើគេមិនភ្ញាក់ខ្លួនត្រូវឈប់សែបគប់តែត្រូវឈប់យ៉ាងប្រយ័ត្នប្រយែងថយដោយមិនឲ្យគេដឹងខ្លួនមានការកាត់ទំនាក់ទំនងផ្សេងផ្សេងដែលធ្លាប់មានបន្តិចម្ដងបន្តិចម្ដងរហូតអស់បើឈប់គប់រកឲ្យគេដឹងខ្លួនភ្លាមៗគេនឹងអាចខ្លាចជាសត្រូវដល់យើងបាន397ប្តីប្រពន្ធជាបុគ្គលដែលជិតស្និទ្ធនឹងគ្នាជាទីបំផុតដោយខ្លួនតែមួយអញ្ចឹងអាចនិយាយបានថាចិត្តមួយថ្លើមមួយឬបេះដូងតែមួយបើប្តីប្រពន្ធបានគ្នាជាមនុស្សល្អក៏ជាមិត្តស្លាប់រស់នឹងគ្នាបានតែបើប្តីប្រពន្ធជាមនុស្សអាក្រក់វិញនោះក៏នឹងคล้ายជាមនុស្សដែលគួរឲ្យខ្លាចក្រៃលែងព្រោះដេកនៅជាមួយគ្នាមានប្តីប្រពន្ធច្រើនគូណាស់ដែលក្រោយពីរៀបការហើយរមែងមានសភាពខុសគ្នាអំពីមុនរៀបការនេះមកអំពីការចិត្តស្និទ្ធស្នាលពេកទៅនាំឲ្យខ្វះការគោរពគ្នាការមានភារៈច្រើនការមានកូនច្រើនការខ្វះខាតសីលធម៌និងការខ្វះមេត្តាមកជំនួសរាគៈជាដើមទៅធ្វើឲ្យប្តីឬប្រពន្ធផ្លាស់ប្តូរនិស័យឧបនិស្ស័យចរិតអធិស្ឋានមិនដូចគ្នាពីខាងដើម398ចំពោះប្តីប្រពន្ធបើព្យាយាមកែនៅអវ័យដែលជាទម្លាប់អាក្រក់ឲ្យគ្នាមិនបានទេក៏គួរតែទ្រាំសិនទៅចុះព្រោះកម្មបានលិខិតឲ្យខ្លួនត្រូវមកនៅជាមួយមនុស្សដែលមិនល្អនឹងទៅហើយម្យ៉ាងទៀតបានជាមានកូនជាមួយគ្នាទៅហើយទាំងដែលកូននៅតូចតូចឬច្រើនទៀតផងប៉ុន្តែបើទ្រាំមិនបានទេនោះក៏ត្រូវដោះស្រាយដោយសន្តិវិធីឡើងតុលាការលែងលះគ្នាតាមសម្រួលទៅចុះដាច់ខាតកុំយកអំពើអាក្រក់មកដោះស្រាយឲ្យសោះព្រោះពៀមិនរងាប់ដោយការចងពៀឡើយ399ម៉ែឪជាបុគ្គលដែលមាននៅព្រះគុណយ៉ាងក្រៃលែងលើកូនប្រុសស្រី
សំបីថាគាត់មិនបានបំពេញទួលនីតិរបស់ម៉ែឪដោយសពគ្រប់យ៉ាងណាក៏ដោយក៏ត្រូវតែកូនជួននៅប្រយោជន៍ផ្សេងផ្សេងដល់គាត់កុំសំដែងអាការៈស្អប់ខ្ពើមមើលងាយមើលថោកឬផ្សាញ់ផ្ចាលនិយាយបញ្ចាចបញ្ចាគាត់ឲ្យសោះត្រូវយកល្អមកឲ្យឈ្នះនៅអ្វីដែលមិនល្អវិញនោះគឺទួលនីតិខ្លួនជាកូនល្អដូចជា1. សំដែងការដឹងគុណជូនមាតាបិតាដោយពិតប្រាកដ 2. ជូនសេចក្តីគោរពចិញ្ចឹមព្យាបាលថែរក្សាដោយផ្ចិតផ្ចង់ជាទីបំផុតចំពោះមាតាបិតា 400. បើមាតាបិតាជាមនុស្សកាចមករកខ្លួនជាកូនខ្លាំងពេករហូតមិនអាចទ្រាំបានក៏គួរបែកទៅនៅទីដទៃកុំយកអាក្រក់ទៅតបស្នងជាដាច់ខាតជាប់ពៀរវេរាខ្លាំងណាស់ការដែលយើងមកកើតជាកូនរបស់គាត់ក៏ព្រោះយើងបានធ្វើនៅអំពើដែលនាំឲ្យមានពៀរវេរាជាមួយគាត់ម្ល៉េះហើយទើបគាត់គិតបញ្ជីជាមួយយើងដូច្នេះយើងត្រូវទទួលព្រមទម្រាំអស់កម្មចាស់ត្រូវឲ្យរួចគ្នាក្នុងជាតិនេះដោយយើងមិនធ្វើអំពើអាក្រក់តបទៅឡើយ401កូនជាខ្សែលោហិតដែលមិនងាយកាត់ដាច់បានឡើយបើអ្នកណាបានកូនល្អដែលហៅថាអតិជាតបុត្រអ្នកនោះគឺជាអ្នកមានបុណ្យខ្ពស់ត្រូវសប្បាយក្នុងរឿងកូនអស់មួយជីវិតតែបើបានកូនដែលមិនល្អវិញក៏គួរតែយកអស់កម្លាំងកាយចិត្តសតិបញ្ញាមកដោះស្រាយអប់រំទូមានព្រមប្រដៅមានម៉ែឪច្រើនណាស់ដែលមិនពូកែចិញ្ចឹមកូនគឺច្រើនតែបណ្ដោយតាមចិត្តកូនទៅក្នុងផ្លូវដែលខុសដូចជាកូនខ្ជិលជាដើមមិនដាស់តឿនមិនដាក់ទោសទោះជាយ៉ាងណាក៏ដោយចុះកូនអាក្រក់ក្នុងលោកបានជាមានទៅហើយច្រើនទៀតផងសំបីតាមេដាបៃតាជាមនុស្សល្អម៉ាត់ស្យ៉ាត់ប្រយ័ត្នប្រយែងនិងយកចិត្តទុកដាក់អបរំយ៉ាងពេញទំហឹងក៏ដោយនេះជាឧបនិស្ស័យអាក្រក់របស់កូនមកជួបនឹងម៉ែឪដែលខ្វះបុណ្យឬព្រោះជាប់កម្មពៀពីជាតិមុនមកត្រូវដោះស្រាយដោយការយល់អំពីរឿងជីវិតត្រូវឲ្យមាននូវគុណធម៌ប្រចាំចិត្តស្ងប់ត្រជាក់គ្មានបញ្ហា402ទាំងអស់គ្នាត្រូវតែចាំថាបើចង់ល្អត្រូវឲ្យលះបើចង់ឈ្នះត្រូវឲ្យទ្រាំជីវិតកើតមកគឺដើម្បីតស៊ូដោះស្រាយបញ្ហានិងជាពិសេសត្រូវឲ្យចេះលមមនឹងអ្វីដែលមានកុំចង់បានរបស់ដែលអត់អស់ចំណងតណ្ហាឈ្នះទុកទាំងពួង403ថ្ងៃនេះយើងបានប្រាក់ច្រើនប៉ុន្តែជីវិតយើងក៏បានអស់ទៅមួយថ្ងៃដែរប្រាក់កើនរាល់ខែរាល់ឆ្នាំជីវិតក៏អស់ទៅដូចគ្នាបើជីវិតត្រូវអស់ទាំងអស់ហើយតើប្រាក់និងទ្រព្យសម្បត្តិផ្សេងផ្សេងទៀតក្នុងជាតិនេះមានប្រយោជន៍អ្វីសម្រាប់យើង404បាចភក់ដាក់គ្នាសត្វប្រឡាក់ជឿជាក់ចាំចងកំប៉ងឆ្លោះកុំបញ្ឈឺចិត្តកុំត្រគោះធ្វើល្អកេរឈ្មោះពីរោះក្រៃ405កើតមួយជាតិធាតមួយចានបានធ្វើល្អបនកំដរតជីវិតពិតប្រប្រៃពេលស្លាប់ទៅនៅល្អឈ្មោះរស់មានន័យអ្នកដតីលៃលោកត្រាប់ច្បាប់គំរូ406ទុករបស់សត្វលោកទុករបស់សត្វតិរិឆាននៅត្រង់ការស្រេកឃ្លាន
បើស្វែងរកបានបរិភពហើយក៏ល្មមគ្រប់គ្រាន់ម្យ៉ាងទៀតទុករបស់សត្វតិរិឆានគឺមានភ័យក្នុងជីវិតត្បិតខ្លួនត្រូវជាចំណីនៃសត្វដតីនិងមានភ័យពីធម្មជាតិមនុស្សយើងមិនមែនមានទុកត្រឹមតែការស្រេកឃ្លានព្រោះមិនមានអាហារបរិភពតែប៉ុណ្ណោះឡើយពិតណាស់ការស្រេកឃ្លានជាទុកដ៏ក្រៃលែងប៉ុន្តែកាលបើមានអាហារបរិភពឆ្អែតហើយមនុស្សមិនមែនអស់ទុកត្រឹមតែប៉ុណ្ណឹងទេគឺនៅមានទុកដតៃច្រែកចូលមកទៀតដូចជាឆ្អែតហើយតែនៅចង់មានចង់បានឲ្យច្រើនជាងនឹងចង់មានបានទុកសម្រាប់កូនចៅសម្រាប់មុខមាត់កិត្តិយសសម្រាប់បង្ហាញអ្នកដតៃកើតលោភៈចង់បានមិនចេះចប់ក៏ជាទុកច្រើនឡើងទៅតាមសេចក្តីប្រាថ្នានោះនោះមានអាហារដាក់ឲ្យក្រពះហើយមាត់បានបរិភពហើយតែនៅត្រូវការឲ្យភ្នែកត្រជាច្រមុះអណ្ដាតកាយនិងចិត្តនឹកគិតបាននៅអារម្មណ៍ដែលជាចំណីតាមវិស័យរៀងខ្លួនទៀតនៅពេលខំប្រឹងប្រែងស្វែងរករូបសំឡេងក្លិនរសផលតពៈនិងធម្មអារម្មណ៍តាមចំណង់ចំណូលចិត្តមិនចេះចប់មិនចេះហើយក៏ជាទុកគឺទុកព្រោះអន្តះសាក្នុងការស្វែងរកទុកព្រោះការបានមិនសមតាមប្រាថ្នាទុកព្រោះរបស់ដែលបានមកមានការប្រែប្រួលសត្វតិរិឆានមានទុកព្រោះមិនមានស៊ីនិងព្រោះត្រូវគំរាមកំហែងបៀតបៀនចំណែកមនុស្សនៅមានថែមត្រង់មិនចេះគ្រប់និងត្រង់ចង់បៀតបៀនអ្នកដតីក្រៅពីដើម្បីហូបចុកនោះទៀត407ការមិនចេះគ្រប់ធ្វើឲ្យទុកមិនចេះចប់408ទុកព្រោះចង់ឲ្យដូចគេបើក្នុងលោកនេះគ្រប់គ្នាបានអ្វីអ្វីតាមដែលចង់តាមដែលសង្ឃឹមនោះមកតែមិនមានអ្នកណាក្រឡើយហើយក៏មិនមានអ្នកណាខកចិត្តខុសសង្ឃឹមដែរព្រោះអ្នកណាណានាក៏ចង់មានបានចង់សុខនិងចង់សមតាមបំណងដែលសង្ឃឹមទៅគ្រប់យ៉ាងប៉ុន្តែព្រោះអ្វីអ្វីគ្រប់យ៉ាងមិនបានប្រព្រឹត្តទៅយ៉ាងនោះតើបានជាមានមនុស្សក្រត្រូវមានទុកនិងត្រូវខកចិត្តចំណងមិនមែនល្អឬអាក្រក់ដោយខ្លួនឯងទេបើមនុស្សយើងចង់ហើយតាំងចិត្តប្រឹងប្រែងព្យាយាមធ្វើឬសាងដើម្បីឲ្យបាននៅរបស់ដែលចង់នោះដោយវិធីសច្ចរិតត្រឹមត្រូវចំណងនោះគឺជាចំណងល្អគួរជ្រោមជ្រែងឲ្យមានច្រើនច្រើនព្រោះជាកុសលឆន្ទៈតែបើចង់ហើយមិនធ្វើមិនសាងដោយសុចរិតបែរជារកវិធីដើម្បីឲ្យបានដោយផ្លូវទុច្ចរិតវិញដូចជាឆោបោកគេបៀតបៀនគេលាក់នឹងលាក់ចំណងនេះហៅថាតណ្ហាឆន្ទៈជាចំណងមិនល្អព្រោះពេញចិត្តនឹងធ្វើអាក្រក់ត្រូវលះបង់នៅចំណងបែបនេះសំបីថាចំណងក្នុងផ្លូវដែលល្អត្រឹមត្រូវទៅតាមកន្លងធัวយើងមានសិទ្ធិនឹងសាងនឹងធ្វើយកនៅអ្វីដែលយើងចង់បានពិតហើយប៉ុន្តែក៏ត្រូវឲ្យសមល្មមផងដែរគឺសមល្មមនឹងឋានៈរបស់ខ្លួនសមល្មមនឹងចំណេះដឹងសមល្មមនឹងសមត្ថភាពដែលយើងមាននឹងសមល្មមជាមួយការងារបើថាយើងនៅក្រមានប្រាក់ខែត្រឹម10ទៅ20ម៉ឺនរៀលផ្ទះក៏ត្រូវជួលបាយក៏ត្រូវទិញមានកូនត្រូវឲ្យរៀនទៀតដូច្នេះយើងត្រូវមើលឋានៈរបស់ខ្លួនប្រាក់ចំណូលប៉ុណ្ណឹងតែត្រូវចាយប៉ុណ្ណាទើបល្មមអ្វីដែលត្រូវទិញអ្វីដែលមិនត្រូវទិញ
អ្នកដតីគេប្រើខោអាវល្អល្អថ្លៃថ្លៃបរិភពអាហារតាមហាងយើងគម្រត់តាមគេយើងចេះប្រយ័ត្នប្រយែងរដ្ឋបិតប្រាក់ចាយយកគតិតាមសត្វបាសីខ្លួនតូចធ្វើសម្បុកតូចបើយើងមានការចេះដឹងមានសមត្ថភាពមិនច្រើនទេបានការងារធ្វើល្មមនិងចំណេះដឹងឧទាហរណ៍ថាបើក្រុមយន្តឲ្យថៅកែក៏ដឹងខ្លួនថាខណៈនេះខ្លួនមានការងារសមល្មមនិងចំណេះដឹងត្រឹមប៉ុណ្្នឹងហើយក៏តាំងចិត្តតាំងថ្លើមបំពេញកិច្ចការបើក្រុមយន្តឲ្យល្អជាទីបំផុតទទួលខុសត្រូវចំពោះមុខនីតិរបស់ខ្លួនមិនមែនថាឃើញអ្នកដតីដែលគេមានការចេះដឹងមានសមត្ថភាពខ្ពស់ជាងខ្លួនមានតំណែងធំដុំមានឋានៈខ្ពង់ខ្ពស់ហើយទៅខឹងក្រោធទៅច្រណែននឹងគេថាដូចម្ដេចបានជាគេសប្បាយជាងមានកិត្តិយសជាងរួចតាំងមិនបំពេញនៅមុខការងារខ្លួននោះឡើយបើមិនស្គាល់ខ្លួនជាអ្នកណាខ្លួនគួរនឹងបានអ្វីគួរនឹងមានត្រឹមណាគួរនឹងរស់នៅរបៀបដូចម្ដេចទេរវល់តែរត់តាមអ្នកដតីចង់បានចង់ខ្ពស់ចង់រស់ហ៊ឺហាដូចគេគ្រប់យ៉ាងនោះជីវិតនឹងមិនផុតពីសេចក្តីទុក្ខក្តៅក្រហាយឡើយ309ចង់បានអ្វីហើយចូលកុំកន្តើយរឿយរឿយព្យាយាមធ្វើតាមចំណេះកុំចង់ធំភ្លាមហើយកុំព្យាយាមជុះតាមដំរី410តណ្ហានាំមុខងងឹតជ្រប់ក្នុងកាមសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសតាមការពិតគឺសេចក្តីប្រាថ្នាប្រុសត្រូវការចង់បានមកឲ្យខ្លួនឯងសេចក្តីប្រាថ្នានេះហៅថាកាមប្រព្រឹត្តទៅដើម្បីយកមនុស្សដែលខ្លួនស្រឡាញ់មកគ្រប់គ្រងហួងហែងជាការចោះទុនដោយការសង្ឃឹមផលតបស្នងពីអ្នកម្ខាងទៀតដូចជាពាក្យនិយាយថាខ្ញុំស្រឡាញ់អ្នកមានសេចក្តីបង្កប់នៅក្នុងចិត្តអ្នកនិយាយគឺខ្ញុំត្រូវការសេចក្តីស្រឡាញ់អំពីអ្នកនឹងឯងបើអ្នកម្ខាងទៀតមិនសម្ដែងសេចក្តីស្រឡាញ់ឬមិនមានទំនាក់ទំនងក្នុងការស្រឡាញ់តបមកវិញទេនោះគេនឹងខូចចិត្តខូចថ្លើមហើយពោរំលឹករំលើកនៅទឹកចិត្តព្រមទាំងអំពើរបស់គេដូចជាថាខ្ញុំឧស្សាហ៍ជួយទំនុកបំរុងដល់អ្នកខ្ញុំលះបង់អ្វីអ្វីច្រើនយ៉ាងដើម្បីអ្នកខ្ញុំស្មោះចំពោះអ្នកហេតុដូចម្ដេចបានជាមិនយល់មិនឃើញមិនស្រណោះដល់ទឹកចិត្តរបស់ខ្ញុំអញ្ចឹងដូច្នេះជាដើមនេះជាការសំដាយឲ្យឃើញថាការចោះទុនគឺដើម្បីសង្ឃឹមផលដល់ទៅមិនបានការស្រឡាញ់តបក៏ខូចចិត្តពិតជាល្ងង់មែនម្យ៉ាងទៀតសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសនេះគឺជាធម្មជាតិរបស់មនុស្សដែលមិនបានលះនៅកាមតណ្ហាដរាបណាដែលអ្នកទាំងពីរថានៅក្នុងក្របខ័ណ្ឌនៃប្រពៃណីជាតិនិងថានៅក្នុងសីលធម៌ដ៏ល្អស្អាតដរាបនោះវាមិនជាអ្វីឡើយនៅក្នុងសង្គមមនុស្សនេះស្រឡាញ់គ្នាទៅចោះបើជាគូក្រងឬគូប្រេងជាមួយគ្នាទៅហើយនោះក៏តែរំលោភបំពានឆក់ដណ្ដើមនៅកម្មសិទ្ធិរបស់គេមិនមែនថាស្រឡាញ់គ្នាជាគូក្រងត្រឹមត្រូវហើយមិនមានទុកនោះទេវាតែងតែមានជាធម្មតាដូចជាមានការទាស់ចិត្តគ្នាខ្លះរបៀបដោយអណ្ដាតនឹងថ្មិញរួចទៅត្រូវគ្នាវិញនឹងមានទុកផ្សេងផ្សេងទៀតប្រុសហេតុការស្រឡាញ់ហួងហែងនឹងឯងតែបើមិនគ្រប់គ្រងចំណង់តណ្ហា
ឲ្យថាត់នៅក្នុងក្របខ័ណ្ឌប្រពៃណីនិងសាលធម៌ទេមានមួយហើយមិនល្មមត្រូវការមានពីរមាន3ឬក៏ប្រព្រឹត្តខុសក្នុងកាមដោយប្រការផ្សេងផ្សេងមានការរំលោភបំពានដណ្ដើមកម្មសិទ្ធិអ្នកដទៃជាដើមយ៉ាងនេះទុកទោសភ័យវិបត្តិនឹងតាមមកជាប្រកបផ្ទះដែលធ្លាប់តែសុខស្ងប់ក៏ក្លាយទៅជាកន្លែងក្តៅក្រហាយឆ្លុះប្រកែកវេយតបមានរឿងប្តឹងផ្ដាល់ឬរហូតដល់ជ្រុលសម្លាប់នាំឲ្យជាប់គុកជាប់ច្រវាក់ទៀតផងបើការស្រឡាញ់នោះជ្រុលហួសព្រំដែននៃសិលធម៌มันមានលោកបាលធម៌គឺហិរិនិងអតបៈសេចក្តីខ្មាស់ខ្ពើមបាបខ្លាចបាបគ្រប់គ្រងទេគឺវាចូលដល់តណ្ហាងងឹតមុខកាមរាគៈបាំងភ្នែកស្បែកមុខក្រាស់សម្លឹងឃើញភេទផ្ទុយគ្នាថាជាវត្ថុសម្រាប់កំសាន្តសប្បាយឬសម្រាប់ស្រាយចំណងការស្រេកឃ្លានរបស់ខ្លួនទៅទាំងអស់มันវាសំបីតែកូនតូចកូនបង្កើតឬកូនប្រសាដោយមានដំណឹងដែលគួរឲ្យស្លុតសង្វេគក្នុងពិភពលោកសពថ្ងៃ411ស្រឡាញ់ក៏ស្រឡាញ់ទៅចុះប្រុសស្រីស្រួលស្រោះលួសសិលធម៌កុំតែស្រឡាញ់ឲ្យវឹកវរបង្កអាស្រូវនៅក្នុងស្រុកសិលធម៌សង្គមប្រពៃណីយើងរួមសាមគ្គីរក្សាទុកខ្មែរស្រឡាញ់ខ្មែរខ្មែរមានមុខខ្មែរយើងមានស្រុកមានវប្បធម៌ខ្មែរស្លៀកពាក់ខ្មែរនិយាយខ្មែរខ្មែរមានឪម៉ែអ្នកអង្គរខ្មែរមានអរិយធម៌ខ្ពស់បវរខ្មែរមានអក្សររបស់ខ្មែរខ្មែរនាំគ្នាកាន់សាសនាពុទ្ធខ្មែរចិត្តមោះមុតជាតិមមួនខ្មែរមានបីដកភាសាខ្លួនខ្មែរមានច្បាប់ក្បួនខ្មែរមានធម៌ខ្មែរយើងជាពូជអ្នកលបាញ់ល្បីខ្មែរមានទឹកដីប្រៃអង្គរខ្មែរមានប្រាសាទល្បីខ្ទៀកខ្ទោខ្មែរម្ចាស់អង្គរបន្តថែខ្មែរមានប្រសង់ខ្មែរមានវត្តខ្មែរមានបែបបទរបស់ខ្មែរខ្មែរទទួលស្គាល់គុណឪម៉ែខ្មែរចេះធ្វើស្រែខ្មែរមានបាយខ្មែរស្រឡាញ់ខ្មែរខ្មែរថែខ្លួនខ្មែរជាតិមមមួនខ្មែរសប្បាយខ្មែររួមប្រជុំជាតិទាំងឡាយខ្មែរមានឧបាយកសាងជាតិខ្មែរធ្វើខ្មែរគិតដល់ខ្លួនឯងខ្មែរគិតកោតក្រែងសន្តានញាតិខ្មែរថែសាសនាប្រទេសជាតិខ្មែរត្រូវមិនឃ្លាតពីសិលធម៌ដូច្នេះខ្មែរត្រូវតែលះបង់ចំពោះចំណងអន្លង់មោច្រណែនឈ្នាននេះនាំវឹកវរចង់ឲ្យខ្លួនល្អកុំដៀលគេអសរសាសវប្បធម៌ប្រពៃណីនេតិកូនខ្មែរថែឲ្យថេរជាតិគេស្រឡាញ់របស់គេខ្មែរត្រូវរិះរេស្រឡាញ់ខ្មែរ412ទុកប្រុសស្រឡាញ់គេតែម្ខាងស្រឡាញ់គេតែម្ខាងប្រៀបបីដូចជាស្រូវក្នុងស្រែដែលខ្វះទឹកហើយក៏ស្កកទៅដូច្នោះឯងចិត្តមនុស្សយើងមានការស្រឡាញ់ច្រើនជាងស្អប់អាចនិយាយបានថាការស្រឡាញ់នោះកើតឡើងក្នុងចិត្តមនុស្សបានងាយណាស់ពេលខ្លះគ្រាន់តែឃើញមុខនៅមិនទាន់បាននិយាយគ្នាផងចិត្តក៏ចាប់យកវឹបកើតការស្រឡាញ់គេភ្លាមទៅហើយព្រោះតែសេចក្តីស្រឡាញ់វាកើតងាយពេកអញ្ចឹងទៅពេលខ្លះនោះ
ភាពលំបាកលំបិនក៏រមែងតាមមកដូចជាការទៅស្រឡាញ់គេទាំងដែលគេមិនចូលចិត្តខ្លួនផងម្ល៉ោះហើយសេចក្តីស្រឡាញ់វាទៀមទាចង់បានឲ្យនៅចិត្តចង់ជួបចង់និយាយចង់បានចិត្តចង់បានបេះដូងខ្លះចំណែកអ្នកដែលមិនស្រឡាញ់តបនោះត្រូវព្យាយាមកិច្ចឬត្រូវលំបាកក្នុងការដោះស្រាយដោយប្រការផ្សេងផ្សេងអ្នកស្រឡាញ់បានទូរស័ព្ទតរកេដោយសង្ឃឹមខ្លះខ្លះថានឹងបានជជែកគ្នាដើម្បីបន្ថយការនឹកមកខាងទៀតគេថារវល់ណាស់មិនទំនេរឡើយមានការធ្វើយ៉ាងនេះមួយយ៉ាងនោះមួយពេលខ្លះគេមិនទាំងទទួលនៅទូរស័ព្ទផងខំសរសេរសម្បត្តិតរកេរៀបរាប់ពីទឹកចិត្តស្រឡាញ់ចិត្តនឹកក៏ឥតប្រយោជន៍ប្រៀបដូចតែទូរស័ព្ទដែរអ្នកដែលវង្វេងស្រឡាញ់គេតែម្ខាងត្រូវខកចិត្តផងខកចិត្តផងមានអាការៈដូចត្រូវគេចាប់ជើងទាំងពីរគូបគ្នាឡើងលើហើយបុកក្បាលទៅនឹងដីដូចនោះឯងមានសភាពគួរឲ្យអាណិតណាស់បុគ្គលដែលធ្លាក់ចូលក្នុងសភាពបែបនេះត្រូវពិចារណាសាជាថ្មីឲ្យបានល្អមានសតិសម្បជញ្ញៈឡើងទៅបានមិនខូចខ្លួនរហូតរើខ្លួនមិនរួចនោះស្រឡាញ់គេតែគេមិនស្រឡាញ់តវិញនោះវាទុកស្រេចទៅហើយដូច្នេះត្រូវកុំបន្ថែមទុកដោយវិធីល្ងង់ខ្លៅផ្សេងផ្សេងតទៅទៀតគឺកុំបោះបង់ខ្លួនឯងចោលកុំបៀតបៀនខ្លួនឯងនិងកុំបៀតបៀនអ្នកដទៃព្យាយាមធ្វើខ្លួនឲ្យល្អធ្វើឲ្យគេឃើញថាខ្លួនក៏មាននូវគុណតម្លៃដែរសេចក្តីល្អអាចយកឈ្នះចិត្តរបស់គេបានក្នុងថ្ងៃណាមួយឬថាបើមិនបានទទួលការស្រឡាញ់តបអំពីគេវិញដោយពិតៗនោះក៏ត្រូវគិតថាមិនមែនជាគូនឹងគ្នាអញ្ចឹងទៅមានចាំបាច់ត្រូវវង្វេងស្រឡាញ់អ្នកដែលគេមិនស្រឡាញ់យើងនោះធ្វើអ្វីគួរតែស្រឡាញ់អ្នកណាដែលគេស្រឡាញ់យើងដែរវាល្អជាងការរាប់អាននិងចូលកាន់សាសនាគឺនៅលើជំនឿឯចំណែករឿងស្នេហាស្រីប្រុសយកគ្នាជាគូក្រងគឺនៅលើឧបនិស្ស័យទាំងពីរផ្នែកនេះគឺមិនអាចបង្ខំបានឡើយ413មកព្រមដោយបុណ្យនៅព្រមដោយគុណទុនបុណ្យទៅភ្លឺ414បកុលប្រមាថឈ្មោះថាស្លាប់ហើយគឺស្លាប់ចាស់អំពីសេចក្តីល្អស្លាប់ចាស់អំពីចិត្តរបស់អ្នកដែលធ្លាប់មានទំនាក់ទំនងគ្នា415ទុកព្រោះខ្លាចចាស់មនុស្សយើងគ្រប់គ្នាកំពុងចាស់គ្រប់ខណៈចាស់ជានិច្ចចាប់តាំងពីកើតមកកំពុងមើលកំពុងស្ដាប់ខណៈនេះក៏កំពុងចាស់កំពុងដេកលក់ក៏ចាស់ភ្ញាក់ឡើងក៏ចាស់គ្រប់គ្នាកំពុងទៅសន្សំសន្សំរកឈាបណ្ឋានឬរកក្រដៅកប់សពខ្លួនឯងมันមាននរណាម្នាក់កិច្ចផត់បានឡើយជីវិតមនុស្សយើងខ្លីណាស់មានកំណត់ប្រមាណ60ទៅ70ឆ្នាំប៉ុណ្ណោះលើសជាងនេះមានតិចអ្នកទេឯស្លាប់មុនកំណត់នេះមានច្រើនជាងដែលយើងរាប់ថាយើងមានអាយុបានប៉ុណ្ណេះឬប៉ុណ្ណោះតាមដែលពិតគឺយើងរាប់ខាងអស់ទៅតែប៉ុណ្ណោះមិនមែនរាប់ខាងបាននោះឡើយធំឡើងធំឡើងពេញវ័យក្រមុំកំឡោះក៏សប្បាយចិត្តថាខ្លួនមានអាយុច្រើនតែសូមគិតដូចនេះផងចុះ
គឺប្រៀបដូចយើងមានប្រាក់នៅក្នុងកាបូបតាមកំណត់នៅពេលយើងកើតឡើងភ្លាមយើងក៏ចាយអាយុរបស់យើងភ្លាមទៅហើយគឺចាយរហូតអស់ឥឡូវនេះយើងមិនដឹងថាតើយើងនៅសល់អាយុតិចប៉ុណ្ណាទៅនោះទេអ្នកដែលកើតមកយូរហើយត្រូវតែដឹងថាអាយុរបស់ខ្លួនកំពុងស្រកស្រុតតិចចុះទៅជាលំដាប់ដោយប្រាក់ក្នុងកបោបដែលចេះតែចាយអញ្ចឹងឯងមនុស្សយើងភាកច្រើនហេតុដោយម្ដេចបានជាមិនចូលចិត្តឲ្យខ្លួនចាស់នឹកដល់ចាស់ពេលណាក៏កើតទុកព្រោះខ្លាចបាត់ស្អាតខ្លាចគេមិនស្រឡាញ់ឬឈប់ស្រឡាញ់ដូច្នេះហើយទើបខំព្យាយាមបិទបាំងនៅសភាពចាស់ជរារបស់ខ្លួនទុកមិនឲ្យប្រកាសដល់ក្រសែភ្នែកនៃអ្នកដតីដោយចំពោះមនុស្សដែលខ្លួនស្រឡាញ់ឬមនុស្សដែលស្រឡាញ់ខ្លួនទោះជាយ៉ាងណាក៏ដោយអ្វីដែលចាស់ជរាវាមិនបាត់ទៅណាឡើយទីបំផុតការបិទបាំងក៏លែងមានប្រសិទ្ធភាពកាលបើមិនព្រមទទួលយកការពិតទើបមានទុកផ្លូវចិត្តកើតឡើងយើងខ្លាចចាស់យើងនៅតែចាស់ដដែលយើងខ្លាចវាធ្វើអ្វីយើងត្រូវទទួលយកការពិតដែលគ្រប់គ្នាកើតមកហើយมันអាចកិច្ចផុតទៅបានគ្រាន់តែយើងធ្វើខ្លួនឲ្យបានសមរម្យនឹងវ័យប៉ុណ្ណឹងទៅគឺជាការប្របីហើយយើងសាងល្អឲ្យខ្លួនឯងប្រើពេលវេលាដែលនៅមានជួយដល់សាសនានិងសង្គមជាតិដូច្នេះមនុស្សទាំងឡាយគេនឹងត្រេកអរហើយលើកតម្កើងយើងសរសើរយើងថាចាស់យ៉ាងមានគុណតម្លៃ416ព្រមចាស់តាមវ័យគ្មានអ្វីគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់អត់គុណធម៌ចាស់គ្មានតម្លៃ417ទុកព្រោះខ្លាចស្លាប់ជីវិតយើងប្រកបទៅដោយគ្រឿងផ្សំគឺផ្សំកាយជាមួយនឹងចិត្តក្នុងរាងកាយក៏ផ្សំឡើងដោយគ្រឿងផ្សំធំធំ4យ៉ាងផ្សេងទៀតគឺដីទឹកភ្លើងខ្យល់ដែលរបស់ទាំង4នេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ហៅថាធាតុនៅពេលដែលធាតុទាំង4ព្រមព្រៀងគ្នាស្មើគ្នាមិនទាន់បែកចាកគ្នាពោលគឺធាតុ4ខ្លះកើតអំពីកម្មធាតុ4ខ្លះកើតអំពីចិត្តធាតុ4ខ្លះកើតអំពីអូតុធាតុ4ខ្លះកើតអំពីអាហារថាបើនៅជុំគ្នាទេយើងក៏នៅរស់បើបែកគ្នាពេលណាយើងក៏ស្លាប់ពេលនោះការបែកផ្លែងនៃធាតុទាំង4តាមធម៌ហៅថាកាលកិរិយាប្រែតាមអក្សរថាការធ្វើតាមពេលវេលារូបកាយរមែងមានពេលសម្រាប់រូបកាយគឺកើតមកឋិតនៅមួយគ្រាឬមួយរយៈលុះដល់ពេលវេលាត្រូវទៅក៏ទៅតាមពេលវេលានោះឯងតែព្រោះមនុស្សយើងមិនចូលចិត្តគឺមិនចង់ឲ្យរូបកាយធ្វើការតាមពេលវេលាគ្រាន់តែលឺពាក្យថាស្លាប់ប៉ុណ្ណឹងក៏ភ័យខ្លាចតក់ស្លុតមិនចង់ឲ្យដល់ពេលវេលានោះឡើយនឹកថាដល់ពេលស្លាប់នោះតាត្រូវលំបាកយ៉ាងដូចម្ដេចត្រូវចោលលោកនេះហើយកូនចៅយ៉ាងណាស្លាប់ទៅជាតិមុខសុខឬទុក្ខយ៉ាងណានឹកឃើញពេលវេលាណាក៏តក់ស្លុតញាប់ញ័រក្នុងពេលនោះតាមពិតសេចក្តីស្លាប់ជារឿងធម្មតាព្រោះថាគ្រប់គ្នាកើតមកហើយត្រូវតែស្លាប់ឬក៏និយាយឲ្យកាន់តែច្បាស់នោះគឺថាខណៈដែលយើងកើតមកនោះ
យើងបាននាំយកសេចក្តីស្លាប់ជាប់មកជាមួយផងស្រេចទៅហើយម្ល៉ោះហើយតែដល់ពេលវេលាត្រូវបែកគឺរូបកាយត្រូវតែបែកឃ្លាយទៅខ្លួនឯងដូចជាសុតមន់ជាមួយនឹងការបែកនៃសុតមន់នោះអញ្ចឹងគឺការបែកវានៅតែជាមួយនឹងសុតនោះរហូតចាំតែដល់ពេលវេលាវានឹងសម្ដែងខ្លួនឲ្យប្រកាសឡើងប៉ុណ្ណោះពិចារណាដូច្នេះហើយនឹងបានស្ងប់ចិត្តមិនជាទុកកង្វល់អ្វីក្នុងរឿងស្លាប់ឡើយ418 4អ្នកអ្នកសែង3អ្នកអ្នកហែម្នាក់អង្គុយក្រែ2អ្នកជាប់តាម4អ្នកបានដល់ធាត4គឺដីទឹកភ្លើងខ្យល់3អ្នកបានដល់វ័យទាំង3ឬត្រៃលក្ខម្នាក់គឺចិត្តក្រែគឺរូបកាយវត្ថុរូប2អ្នកគឺបាប1និងបន1នេះជាដំណើរជីវិតទៅបរលោក419រូបកាយធម្មជាតិឲ្យខ្ចីទេគួរកិតខ្នន់ខ្នេកុំជំពាក់ធ្វើនៅប្រយោជន៍កិតត្រៃលក្ខឡើងកាន់អរិយមគ្គចាកលោកា420ដែលហៅថាអ្នកធំតើអ្នកធំយ៉ាងណាអ្នកធំពិតចិត្តមុទិតាវាចាសុនអ្នកធំពិតចិត្តបនព្រះគុណក្រៃអ្នកធំពិតចិត្តរងរោចដោយចរណៃអ្នកធំពិតចិត្តថ្លៃសម្ដីទុនអ្នកធំពិតចិត្តក្លាហានបានជំនះអ្នកធំពិតចិត្តលះវិសេសលុនអ្នកធំពិតចិត្តត្រជាក់ចេះអត់ធន់អ្នកធំពិតចិត្តធ្ងន់មុនព្រះព្រំអ្នកធំពិតចិត្តអនុគ្រោះរស់អស់រះអ្នកធំពិតចិត្តមាសរះជួបជុំអ្នកធំពិតចិត្តទេវតារក្សាឃុំអ្នកធំពិតចិត្តព្រមនិយមប្រោសអ្នកធំពិតចិត្តទៀងត្រង់ខ្ចង់វាចាអ្នកធំពិតចិត្តថ្លាថ្លៃសន្តោសអ្នកធំពិតចិត្តទូលាយឆ្ងាយពីខុសអ្នកធំពិតចិត្តសន្តោសប្រោះប្រណីអ្នកធំពិតចិត្តស្ងប់ស្ងាត់កំចាត់ក្រោតអ្នកធំពិតចិត្តស្លូតកោតសេរីអ្នកធំពិតចិត្តសទ្ធាប្រជាប្រិយអ្នកធំពិតចិត្តខន្តីចៃជំនះអ្នកធំពិតចិត្តមានគុណធ្ងន់សាសនាអ្នកធំពិតចិត្តមេត្តាសច្ចាលះអ្នកធំពិតចិត្តករុណាបៃតារាអ្នកធំពិតចិត្តជ្រះលះច្រណែនអ្នកធំពិតចិត្តជាធំព្រំវិហីអ្នកធំពិតចិត្តជាលាសំណែនអ្នកធំពិតចិត្តអប់រំពំចាដែនអ្នកធំពិតចិត្តមែនសែនវិចិត្រអ្នកធំពិតចិត្តគ្រប់គ្រងពងសាមគ្គីអ្នកធំពិតចិត្តជាធីផលិតអ្នកធំពិតចិត្តជាសង្ឃមិនបងសត្វអ្នកធំពិតចិត្តជាក្សត្រសម្បត្តិជាតិអ្នកធំពិតចិត្តប្រសើរដំណើរក្សានអ្នកធំពិតចិត្តបានរាប់អានញាតអ្នកធំពិតចិត្តខ្ពង់ខ្ពស់រស់មីយាតអ្នកធំពិតចិត្តកឹកជាតិមិនឆ្លៀតមានអ្នកធំពិតចិត្តប្របៃលៃរៀនធัวអ្នកធំពិតចិត្តល្អកសាងស្ពានអ្នកធំពិតចិត្តឧត្តមសំសល់ទានអ្នកធំពិតចិត្តកិតមានមានសង្គមអ្នកធំពិតចិត្តអំណត់មានអំណាច
អ្នកធំពិតចិត្តខ្លាចខ្លាចរះយំអ្នកធំពិតចិត្តមានព្រះរះបង្គំអ្នកធំពិតកិត្តធ្វើខ្ញុំធំប្រដងសូមអនុមោទនីបទពិចារណា1ការខឹងក្រោតរមែងចាប់ផ្ដើមពីសេចក្តីល្ងងខ្លៅហើយត្រូវបញ្ចប់ដោយការខូចចិត្តក្តៅក្រហាយស្ដាយក្រោយ2គុណធម៌នៅក្នុងឧបនិស្ស័យដែលល្អ3អ្នកដែលឋិតនៅក្នុងការអប់រំត្រូវស្ដាប់ឲ្យច្រើនជាងនិយាយឲ្យដូចជាត្រចៀក2មាត់មួយដូច្នោះដែរ4ភ្លាត់ជើងនៅល្អជាងភ្លាត់មាត់5ទឹកមុខជាគ្រឿងចង្អុលបង្ហាញប្រាប់ពីសភាពរបស់ចិត្ត6សន្សំប្រាក់បានប្រាក់សន្សំល្អបានល្អ7មិនអាចគ្រប់គ្រងខ្លួនឯងបានមិនមែនជាអ្នកធំពិតប្រាកដទេ8កុំអាងភ្លើងពណ៌បៃតងហើយទៅដោយមិនមើលឆ្វេងស្ដាំផងនោះ9លោកភ្លឺស្វាងដោយដួងអាទិត្យចិត្តភ្លឺស្វាងពិតដោយបញ្ញាកំណត់ត្រៃលក្ខក្នុងសង្ខារចិន្តាស្ងប់ទុកសុខពិតហោង10កិរិយាសុភាពរៀបសារប្រៀបដូចផ្កាដែលស្អាតទាំងដែលមានក្លិនក្រអូបទៀតផង11ត្រូវឲ្យភាពយុត្តិធម៌ដល់មនុស្សគ្រប់គ្នាតែកុំទុកចិត្តមនុស្សទាំងអស់គ្នា12ចាប់ផ្ដើមពីល្អទៅមុនរមែងបញ្ចប់ដោយល្អ13អវយវ័យសុទ្ធតែមានការចាប់ផ្ដើមពីដំបូង14បើប្រាថ្នាឲ្យដល់កំពូលត្រូវចាប់ផ្ដើមពីក្រោមទៅមុនព្រោះវាសំខាន់ត្រង់គ្រឹះក្រោមនេះណាស15ការនិយាយដល់អ្នកដទៃក្នុងផ្លូវល្អក៏ដូចជាការនិយាយដល់ខ្លួនឯងក្នុងផ្លូវល្អដែរ16. អ្នកដែលធ្វើជាចៅហ្វាយនាយលើខ្លួនឯងបានមិនយូរប៉ុន្មាននឹងធ្វើជាចៅហ្វាយនាយលើអ្នកដទៃ 17. អ្នកដែលឲ្យសេចក្តីគោរពដល់គេរមែងបានទទួលនៅសេចក្តីគោរពពីគេវិញ 18. គេអាចសង្ស័យក្នុងអ្វីដែលយើងនិយាយតែគេជឿក្នុងអ្វីដែលយើងធ្វើ 19.មនុស្សយើងត្រូវរាប់អានខ្លួនឯងតែមិនត្រូវអួតខ្លួនឯងទេ20អ្នកដតីមិនបានឲ្យសេចក្តីល្អមកយើងព្រោះមកពីគាត់អត់មានសេចក្តីល្អនោះឯង21បើសម្លឹងមើលអ្នកដតីក្នុងរឿងល្អរមែងឃើញនៅផ្កាកុលាបតែបើសម្លឹងមើលក្នុងរឿងអាក្រក់រមែងឃើញបន្លា22សេចក្តីអត់ធន់គឺជាអំណាចនិងជាកម្លាំងដ៏ពិសេសដែលយើងត្រូវប្រើជាមួយមនុស្សណាដែលយើងត្រូវការនិងយកឈ្នះមនុស្សនោះដោយពាក្យថាអំណត់មានអំណាច23ការរៀនសូត្រស្វែងរកការចេះដឹងជាចក្ខុរបស់ចិត្ត24ដរាបណាយើងនៅមានការស្រឡាញ់ស្អប់ដរាបនោះយើងមិនទាន់មានការចេះដឹងសពគ្រប់ទេ25ឋានៈទាបមិនមែនគួរឲ្យរង្គៀសទេតែគួរឲ្យរង្គៀសនោះគឺការអត់សមត្ថភាពក្នុងឋានៈរបស់ខ្លួន26ការសង្កេតវិនិច្ឆ័យ
ឺជាគ្រូដ៏សំខាន់27ការប្រុងប្រយ័ត្នគឺជាមាតាឯការអត់ធន់ជាបិតានៃគុណធម៌និងយុសេរី28អំណាចដ៏ខ្លាំងក្លាជាទីបំផុតគឺគុណធម៌ព្រោះអាចយកឈ្នះលើចិត្តអាក្រក់របស់ខ្លួនឯងបានទាំងដែលអ្នកណាអ្នកណាក៏មិនអាចដកហូតបានឡើយ29ព្យាយាមខន្តីស្មារតីប្រយ័ត្ននិយាយពាក្យពិតមានចិត្តកតញ្ញូអ្នកមានធម៌នេះរសជាគំរូសាកគប់យូយូរិតតែទុកចិត្ត30ប្រដៅខ្លួនឯងឲ្យបានអានខ្លួនឯងឲ្យដឹងប្រឹងខ្លួនឯងឲ្យដល់31ធ្វើជាតួយ៉ាងល្អជាងពាក្យប្រដៅទៅទៀត32ឃ្លាំងបញ្ញាពេញដោយសុភាសិត33បើយើងមិនស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ទេយើងពិតជាមិនបានជួបឡើយព្រោះការចេះដឹងនិងសេចក្តីស្ងប់នោះមិនមករកយើងជាដាច់ខាត34បើប្រាថ្នាគ្រប់គ្រងអ្នកដតីត្រូវគ្រប់គ្រងដល់ចិត្តសន្តានរបស់គេផងគួរប្រើព្រះគុណជាងព្រះដៃ35ការប្រឹងប្រែងព្យាយាមដោយខ្វះចំណេះដឹងដោយប្រច័ណ្ឌក្នុងពពកហើយបើខ្វះព្យាយាមថែមទៅទៀតនោះរំលែងងឹតដោយរាត្រីរណោច36សៀវភៅល្អរំលែងជាសំឡាញ់ដែលល្អទាំងក្នុងបច្ចុប្បន្នទាំងក្នុងអនាគតរហូតតទៅ37ការរៀបអាពាហ៍ពិពាហ៍ជារឿងងាយតែការគ្រប់គ្រងផ្ទះវាជាការលំបាក38រៀបការព្រោះប្រាថ្នាសម្បត្តិទ្រព្យវាជាការលក់សេរីភាពខ្លួនឯង39ស្វាមីត្រជាក់ថ្លង់និងភរិយាខ្វាក់ភ្នែកនៅជាមួយគ្នាមានសេចក្តីសុខក្រនបាន50ស្នេហាវាច្រើនតែផ្អែមត្រជាក់ក្នុងពេលចាប់ផ្ដើមលុះមកដល់ចុងរមែងសាបដោយបរិភពកំពៅដេញពីគល់មករកចុងចឹងឯង41សូមបីត្រង់មាសក៏ដោយក៏មិនអាចធ្វើឲ្យបាក់សៃចង់រស់នៅក្នុងត្រង់នោះដែរ42បើមិនមានលោភៈទេវាមិនមានអ្វីដែលគួរឲ្យចង់បានឡើយនៅក្នុងលោកនេះ43បើមិនមានតោសៈទេវាក៏មិនមានអ្វីដែលគួរឲ្យទាស់ចិត្តដែរ44ការមិនមានមោហៈសច្ចធម៌រមែងប្រកប45ភាពហ៊ឺហានិងភាពសបោសបាយច្រើនដោយទ្រព្យសម្បត្តិពិតជាបានសម្លាប់មនុស្សច្រើនជាងការអត់ឃ្លានទៅទៀតមែន46មិនមានអ្វីណានាំសេចក្តីសុខស្ងប់មកឲ្យយើងក្រៅតែពីខ្លួនឯងឡើយ47រមែងមានហេតុអំពីខាងដើមជានិច្ចចំពោះផលដែលកើតឡើង48ច្រើនអ្នកណាស់ដែលនិយាយដូចអ្នកប្រាជ្ញតែមានជីវិតរស់នៅដូចមនុស្សល្ងង់ខ្លៅ49ការប្រព្រឹត្តទៅនៃចក្រវាលមិនអាចស្របគ្នានឹងការប្រាថ្នាចង់បានរបស់មនុស្សគ្រប់យ៉ាងនោះឡើយ50ធម្មជាតិមិនមានការឲ្យរង្វាន់ឬការដាក់ទោសនោះទេគឺមានតែផលរបស់ហេតុប៉ុណ្ណោះដែលតាមមក51
ក្រពីរយ៉ាងក្នុងលោកនេះគឺក្រទ្រព្យសម្បត្តិមួយនិងក្រសេចក្តីល្អមួយ52មិនមែនគេកំណាញ់សេចក្តីល្អទេនេះមកអំពីគេមិនមាននៅសេចក្តីល្អនោះ53សច្ចៈក្នុងលោកគួរដល់ការក្រេបផឹកប៉ុន្តែព្រោះចិត្តស្មោកក្រោកទៅបរិភោគមិនបានដូចជាកែវប្រឡាក់លាមកទទួលយកទឹកស្អាតដូច្នោះឯង54ចិត្តសំខាន់សម្រាប់មនុស្សយើងណាស់ក្នុងការឲ្យសុខឲ្យទុក្ខប៉ុន្តែមនុស្សយើងសឹងតែទាំងអស់គ្នាបានឲ្យសេចក្តីសំខាន់និងពេលវេលាយ៉ាងច្រើនទៅលើតែរូបកាយដោយការបំរុងបំរើសពបែបយ៉ាងឯចិត្តវិញមិនយកចិត្តទុកដាក់ក្នុងការថែទាំឡើយ55បើដឹងថាខ្លួនជាទីស្រឡាញ់នៃខ្លួនឯងហេតុដូចម្តេចបានជាតម្កល់ខ្លួនក្នុងទីដែលមិនស្អាតមិនល្អមិនបរិសុទ្ធពោលគឺទីដែលអត់សិលអត់សេចក្តីល្អនិងទីដែលអត់មានការស្អាតស្អំទៅវិញ56មេត្តាគេមិនបានក៏ពិតតែកុំភ្លេចមេត្តាខ្លួនឯងណាត្រូវចាំថាខឹងនឹងគេគឺដុតខ្លួនឯង57នៅពេលអ្នកដតីធ្វើអ្វីមិនល្អមករកយើងត្រូវគិតថាគេធ្វើល្អឲ្យខ្លួនគេមិនបានផងមានរឿងអ្វីដែលថាគេធ្វើល្អឲ្យយើងបាននោះ58ស្អប់គេគឺស្អប់ខ្លួនឯងព្រោះធ្វើសេចក្តីសៅមកឲ្យខ្លួនឯង59ព្រោះហេតុមកអំពីចាញ់ខ្លួនឯងទើបចង់ឈ្នះអ្នកដតី60ឈ្នះខ្លួនឯងបានទើបដឹងខ្លួនថាឈ្នះអ្វីអ្វីគ្រប់យ៉ាងជាពិសេសគឺឈ្នះទុក61ការធ្លាក់នៅក្នុងអំណាចនៃទិដ្ឋិមានអ្នកនិងបាបអកុសលផ្សេងផ្សេងទៀតនោះហើយដែលឈ្មោះថាចាញ់ខ្លួនឯងបាបធម៌ទាំងអស់នោះវានឹងធ្វើនៅសេចក្តីអន្តរាយឲ្យដល់យើងគ្រប់បែបយ៉ាង62អ្នកឈ្នះខ្លួនឯងគឺជាស្ដេចគ្រប់គ្រងលើខ្លួនឯងឯអ្នកចាញ់ខ្លួនឯងវិញគឺជាទាសករនៃខ្លួនឯងដោយពិត63ក្តៅស្អុះត្រូវយកផ្លិតមកបក់ឬងូតទឹកជាដើមឯក្តៅចិត្តវិញត្រូវយកខន្តីឬមេត្តាជាដើមមកធ្វើឲ្យត្រជាក់ទៅបានដោយពិត64ការខ្វះខាតរបស់អ្នកដតីអាចជាគ្រូដ៏ល្អរបស់យើងបាន65ការសិក្សាសង្កេតពិនិត្យជាគ្រូនៅជាប់ជាមួយនឹងខ្លួនជានិច្ច66គំនិតដ៏ល្អជាទីបំផុតរបស់យើងច្រើនតែបានមកអំពីអ្នកដតីអាស្រ័យដោយការស្ដាប់និងការសិក្សា67កូនក្មេងតូចរៀនវាសិនមុននឹងរៀនតាលុះដល់រៀនដើរក៏ដើរដួលដើរដួលតែដួលក្រោកដួលក្រោកទីបំផុតក្រោកដើរលែងដួល68ក្មេងដែលត្រូវភ្លើងរលាករួចមកហើយរមែងខ្លាចភ្លើង69ការជជែករឹងរូសកើតមកអំពីសេចក្តីល្ងង់ហើយត្រូវបញ្ចប់ដោយសេចក្តីវិនាស70បុគ្គលល្ងង់ខ្លៅជាកំពូលសត្រូវជាមួយនឹងខ្លួនឯងមនុស្សអត់វិជ្ជាដូចនាវាអត់ចង្កូត71ស្ងប់ក្នុងចិត្តជាសម្បត្តិរបស់មនុស្សឆ្លាត72មនុស្សឆ្លាតពិតប្រាកដ
គឺមនុស្សដែលចេះជួយខ្លួនឯងឲ្យរួចផុតពីអាបធัวទាំងពួង73អ្វីអ្វីដែលមានជាសាមញ្ញធម្មតានិងជារបស់ងាយងាយនោះឯងដែលជាសច្ចៈដ៏មានចម្រើនជាទីបំផុត74ត្រូវជឿលើសភាវៈធัวពិតព្រោះសភាវៈធัวมันបានបោកប្រាស់អ្នកណាឡើយ75មនុស្សដែលចេះតែគិតច្រើនដោយប្រះចាកការចេះដឹងលោកប្រៀបដូចបក្សីដែលមានស្លាបល្អតែពីការជើង76ការបដិបត្តិដោយប្រះចាកការសិក្សាជារឿងដែលគួរឲ្យអាណិតឯការសិក្សាដែលប្រះចាកការបដិបត្តិគឺសូន្យទទេគឺសូន្យចាកគុណធម៌77កម្រិតនៃការមានបានសម្បត្តិក្នុងលោកពិតប្រាកដគឺការចេះគ្រប់គ្រាន់78ប្រាក់ជាអ្នកបំរើដ៏ល្អតែជាចវាយនាយដ៏អាក្រក់ដូច្នេះត្រូវចេះប្រើប្រាក់កុំឲ្យប្រាក់ប្រើ79មនុស្សដ៏ច្រើនមិនមែនជាអ្នកប្រើប្រាក់ទេគឺរមែងជាអ្នកត្រូវប្រាក់ប្រើ80ការត្រេកអរក្នុងសេចក្តីមិនប្រមាណពោលគឺចេះស្រឡាញ់ការប្រយ័ត្នរមែងជារឹសគល់នៃអ្វីអ្វីដែលល្អប្រសើរគ្រប់យ៉ាង81ត្រូវប្រយ័ត្នចំពោះគំនិតខ្លួនឯងដែលគិតថាបើមានប្រាក់គឺមានអ្វីអ្វីគ្រប់យ៉ាង82ត្រូវប្រយ័ត្នចំពោះចិត្តគិតចង់សប្បាយថែមទាំងត្រូវប្រយ័ត្នឲ្យណាស់ចំពោះរាគៈក្នុងចិត្តរបស់ខ្លួន83មនុស្សទន់ខ្សោយរមែងចាញ់ចំពោះសភាពលួងលោមចំណែកមនុស្សរឹងប៉ឹងមានតែការដើរទៅមុខឆ្ពោះទៅរកសេចក្តីសម្រេច84ចេះនិយាយល្អនោះគឺប្រសើរហើយតែការធ្វើល្អគឺពិតជាប្រសើរជាង85ពាក្យនិយាយនោះការបើរបូតមាត់ចេញទៅហើយនឹងហៅឲ្យត្រឡប់មកវិញមិនបានឡើយ86បើយើងមិនប្រទូសចំពោះលោកនេះទេលោកនេះរមែងញញឹមមករកជាងដោយពិត87គ្រប់គ្នាលិខិតជីវិតឲ្យខ្លួនឯងមិនមែនព្រមលិខិតទេព្រោះថាសត្វលោករមែងប្រព្រឹត្តតាមកម្ម88ការរស់នៅរបស់មនុស្សគ្រប់គ្នាកំពុងស្វែងរកសេចក្តីសុខគួរមានមេត្តាឲ្យដល់គ្នា89ការស្វែងរកសេចក្តីសុខធំទូលាយត្រូវសម្រេចបានពីការរកសេចក្តីសុខតូចតូចក្នុងខណៈនេះឯង90វិធានការស្វែងរកសេចក្តីសុខរបស់មនុស្សដែលមិនមានការចម្រើនសតិសម្បជញ្ញៈគឺការញ៉ាំងទុកឲ្យកើតឡើងព្រោះចំណងជាមុនរួចហើយទៅស្វែងរកគ្រឿងរងាប់ទុកតាមក្រោយអាចបានសុខមួយគ្រាមួយគ្រាព្រោះរបស់ដែលតបស្នង91ទុកព្រោះចំណងមាន2យ៉ាង1ការខ្វះខាតមិនថាខ្វះខាតពិតឬខ្វះខាតព្រោះការសាងឡើងដោយខ្លួនឯងឡើយពោលគឺការមិនមាននៅរបស់ដែលចង់បាន2ភាពរសាប់រសល់ក្រវល់ក្រវាយ92ការបាននៅរបស់តបស្នងតាមចំណងដែលមាននាំឲ្យសុខមួយគ្រាប៉ុន្តែមនុស្សលោភៈច្រើនមិនបានយល់ត្រូវថាសេចក្តីសុខមួយគ្រានោះ
ព្រោះមកអំពីការស្ងប់នៅចំណងនោះទេបែរទៅជាយល់ខុសថាសោកមកអំពីការបាននៅរបស់ដែលតបស្នងតាមចំណងទៅវិញព្រោះហេតុដូច្នោះទៅមនុស្សទាំងនោះមិនត្រូវការកំចាត់បងនៅចំណងក្នុងខ្លួនឯងឡើយ93បើមិនបានការតបស្នងតាមចំណងទេនោះក៏រឹងរឹតតែមានទុកនឹងនាំឲ្យកើតបញ្ហាមានការប្រព្រឹត្តអំពើខុសរខើផ្សេងផ្សេង94វិធានការរបស់បណ្ឌិតគឺកំចាត់ចំណងចាញ់ពីចិត្តរស់នៅជាសុខក្នុងខណៈបច្ចុប្បន្នជាមួយគ្នានឹងសភាវៈធម៌ពិត95ជីវិតមនុស្សដែលធ្លាក់ក្នុងអំណាចនៃចំណងគឺច្រើនដោយទុកមានការអាល័យអតីតជាការទទួលទារុណកម្មនិងមានការសង្ឃឹមអនាគតជាការជាប់ពន្ធនាគារ96អ្នកដែលបាត់បង់ជីវិតទៅដោយទុកគេឈ្មោះល្អនៅឈ្មោះថាមិនស្លាប់ឡើយ97ទឹកធ្វើឲ្យទូកអណ្ដែតបានក៏ធ្វើឲ្យទូកលិចបានដែរមនុស្សដូចទូកទ្របដូចទឹក98មនុស្សដែលរួចផុតពីភ័យពិតប្រាកដគឺសំបីក្នុងពេលផុតពីភ័យហើយក៏នៅតែប្រយ័ត្នប្រយែងដែរ99ការបានធ្វើធំលើអ្នកដទៃងាយជាងការបានធ្វើធំលើខ្លួនឯង100មនុស្សយើងមានការគិតឃើញរៀងៗខ្លួននេះជាធម្មជាតិនៃគំនិតដែលត្រូវតែផ្លែកគ្នាជាធម្មតាបើយើងមើលឃើញគំនិតអ្នកដទៃថាគ្រាន់តែជាធម្មជាតិមួយបែបប៉ុណ្ណោះយើងនឹងមិនហួងហែងគំនិតរបស់គេនេះហើយជាកន្លែងសុខស្ងប់101មនុស្សយើងម្នាក់ឯងរៀងរៀងខ្លួនមកកើតក្នុងលោកនេះលុះមកដល់ហើយក៏មានការជួបជុំគ្នាបើយើងធ្វើល្អឲ្យគេមិនបានទេយើងត្រូវធ្វើល្អឲ្យខ្លួនឯងតែម្នាក់ប៉ុណ្្នឹងក៏ល្មមដែរ102ការបែងចែកសេចក្តីសុខឲ្យអ្នកដទៃគឺជាវិធីបន្ថែមសេចក្តីសុខឲ្យខ្លួនឯង103ធម្មជាតិគ្រប់យ៉ាងគួរដល់ការសិក្សាជាអត្ថន័យនៃពាក្យថាលោកនេះជាកញ្ចក់សម្រាប់ឆ្លុះមើលខ្លួនឯង104កេនិនទីយើងគ្រប់គ្នាតែងតោះចិត្តតែតាមពិតយើងចូលចិត្តនិនទាគេ105សេចក្តីស្ងប់គឺជាសុខភាពរបស់ចិត្តឯការមិនស្ងប់រសាប់រសល់ក្តៅក្រហាយគឺជារោគរមាស់របស់ចិត្តវត្ថុកាមគុណគឺជាគ្រឿងសម្រាប់អេះព្រះវិន័យហាមអេះព្រះធัวជាថ្នាំសម្រាប់ព្យាបាល106គុណតម្លៃនៃជីវិតមិនមែនឋិតនៅត្រង់រយៈពេលយូរនោះទេគឺឋិតនៅត្រង់ប្រយោជន៍ដែលបានសម្រេចពីការប្រើប្រាស់នៅពេលវេលានោះឯង107យើងអាចយឺតយ៉ាវតែពេលវេលាមិនរងចាំយើងឡើយ108របស់របរផ្សេងផ្សេងអាចរកទិញបានតែពេលវេលារកទិញពុំបានឡើយ109បច្ចុប្បន្នជាអនាគតរបស់អតីតហើយនឹងអតីតជារបស់អនាគតឯអនាគតនឹងក្លាយជាបច្ចុប្បន្ន110បច្ចុប្បន្នมันអាចបានអ្វីអំពីអនាគតឡើយព្រោះថាការដែលអនាគតមកដល់បច្ចុប្បន្នក៏បានកន្លងទៅហើយ
111បច្ចុប្បន្នជាផលរបស់អតីតនិងជាហេតុរបស់អនាគត112កាលបើនៅមានពេលក៏ចូលប្រើប្រាស់នៅពេលវេលានោះឲ្យល្អផងទៅបើមិនដូច្នោះទេវានឹងត្រូវបាត់បង់ទៅទៅទេ113ធ្វើពេលវេលាឲ្យបាត់បង់ទៅទៅទេគឺជាការប្លន់ខ្លួនឯងឬជាការធ្វើនៅអត្តឃាត114យើងប្រយ័ត្នខ្លាចចោលលួចយកទ្រព្យសម្បត្តិហើយក៏ត្រូវប្រយ័ត្នខ្លាចទ្រព្យសម្បត្តិលួចយកពេលវេលារបស់យើងអស់ផងដែរ115យើងមិនត្រូវប្រើពេលវេលាទាំងអស់ដើម្បីតែទ្រព្យសម្បត្តិនោះទេបើមិនដូច្នោះទេដល់ទីបំផុតយើងត្រូវបាត់បង់ទាំងពេលវេលាទាំងទ្រព្យសម្បត្តិ116ពេលវេលានៃការអប់រំចិត្តមានតម្លៃដ៏ក្រៃលែងត្រូវប្រយ័ត្នកុំឲ្យបាត់នៅពេលវេលានេះ117បាត់ប្រាក់ជាការបាត់តិចតួចទេឯការបាត់ពេលវេលាទៅជាការបាត់បង់គ្រប់យ៉ាង118បើយើងមានអាយុប៉ុន្មានឆ្នាំយើងក៏អស់ជីវិតទៅប៉ុណ្ណោះឆ្នាំដែរ119កង្វល់ចិត្តជាសត្រូវរបស់ជីវិតដូចជាការយល់សប្តិអនាគតមិនទៀងទាត់បច្ចុប្បន្នមិនរឹងមាំប៉ុន្តែយើងអាចដោះស្រាយកង្វល់ក្នុងចិត្តនាពេលបច្ចុប្បន្ននេះបានយើងត្រូវយល់ថាมันមានអ្នកណាសាងការក្តៅក្រហាយក្នុងចិត្តឲ្យយើងបានក្រៅតែពីខ្លួនយើងនោះឡើយ120ការធ្វើល្អអាចធ្វើបានគ្រប់ឱកាសនិងគ្រប់ពេលវេលាការធ្វេសប្រហែសធ្វើឲ្យយើងឃ្លាតចេញពីផ្លូវនៃសេចក្តីល្អ121ត្រូវលមមក្នុងចិត្តចំពោះជីវិតរបស់ខ្លួនដែលបានកើតមកជាមនុស្សមានឱកាសអាចបំពេញនៅសេចក្តីល្អបានមិនចាំបាច់ប្រៀបធៀបនឹងជីវិតអ្នកដទៃនោះទេ122ចេះសន្តោសក្នុងរបស់ដែលខ្លួនមាននិងចេះលមមក្នុងចិត្តចំពោះរបស់ដែលខ្លួនបាននេះជាជោគល្អបំផុត123ស្រវឹងនឹងរបស់ដែលខ្លួនមានវង្វេងនឹងរបស់ដែលខ្លួនបានគឺធ្វើគុកដាក់ខ្លួនឯង124បើដុតចិត្តចិត្តផ្សាក្តៅបើមើលងាយការអន្តះសាតាមក្រោយបើឃើញតែពីបានកុំសង្ឃឹមអ្នកឲ្យបើនិយាយផ្លោយៗនឹងអន់ថយការគោរព125បើចង់ស្រណុកត្រូវឲ្យនឿយពីក្មេងបើធ្វើអ្វីស្រេចតែចិត្តខ្លួនឯងអ្នកផ្សេងលែងសែបគប់បើធ្វើបាបជំនួសបុណ្យនឹងខាតទុនតទៅមុខបើត្រូវការប្រាថ្នាសុខត្រូវសម្រុកធัวនាំមុខកុំរវៀត126មិនរក្សាពេលវេលាស្មើគ្នានឹងធ្វើអត្តឃាតជួបហើយតែងព្រាត់ចិត្តហើយតែងឃ្លាតមិនសង្គ្រោះញាតគឺខាតមង្គល127មិនមានអ្វីជារបស់ខ្លួនសូម្បីតែខ្លួនយើងដួលហើយត្រូវក្រោកឡើងទៅឲ្យដល់ស្នេហាជារឿងអំពលរកកលឈួតព្រោះហួងហែង128ទីសំណាក់ចុងក្រោយនៃជីវិតគឺជាបណ្ឋឋានក្រោតនឹងគេប្រៀបបានបង្កាត់ភ្លើងដុតខ្លួនឯងរាគៈទោសៈមោហៈក្តៅខ្លាំងណាស់ភ្លើងអត់ផ្សែងប
បើមេត្តាចិត្តដូចធ្វើផ្ទះឲ្យខ្លួនឯងព្រះសម្ដែងព្រះមវិហារ129មនុស្សយើងពិតជារវល់រហូតដល់គ្មានពេលស្លាប់មែនឬ130ជីវិតមិនល្មមនឹងតណ្ហាវេលាមិនគ្រប់នឹងត្រូវការប្រៃទៅរហូតហៅបាឆាកំចាត់តណ្ហាទើបឈ្នះទុក្ខ131បើរត់ប្រណាំងនឹងសង្គមប្រយ័ត្នរលំបងសពបើធ្វើអ្វីអ្វីយកតែមុខនឹងជួបស្មាញស្មុគរឿងពោលស្ដី132បើខ្លាចហួសពេកមិនស្រេចការខ្លាំងក្លាហានហួសនឹងដេកដីជាមួយម៉ែឪដល់អវិជ័យឬសួរលោកីស្រេចតែកម្ម133បើខ្វះសន្តោសក្រណមមុខចង់តែស្រណុកទុករងចាំធ្វើអ្វីខុសពីព្រះពុទ្ធផ្ដាំទទួលបាបកម្មប្រចាំប្រាណ134បើខ្វះគំនិតពិតអស់ផ្លូវគិតច្រើនពេកកើទៅពិតរំខានគិតលមមតាមធัวពិតសោកសានចេះស្គាល់ប្រមាណពិតជាល្អ135កុំព្យាយាមធ្វើអ្នកដតីឲ្យដូចចិត្តយើងព្រោះយើងក៏ធ្វើឲ្យដូចចិត្តអ្នកដតីមិនបានដែរ136កុំធ្វើខ្លួនជាអ្នកទទួលតែម្យ៉ាងត្រូវធ្វើខ្លួនជាអ្នកបរិច្ចាគផង137កុំធ្វើខ្លួនឲ្យខ្ពស់ជាងល្អត្រូវព្យាយាមធ្វើល្អឲ្យខ្ពស់ជាងខ្លួន138កុំធ្វើផ្ទះឲ្យមមជាងគ្រឹះត្រូវធ្វើគ្រឹះឲ្យមមជាងផ្ទះ139កុំប្រឹងធ្វើរបស់ខាងក្រៅតម្រូវទៅតាមចិត្តចូលអប់រំចិត្តតម្រូវទៅនឹងរបស់ខាងក្រៅ140បើមិនបរិភោគតាមដែលមានទៅមុខនឹងបានជាសេដ្ឋីកំណាញ់តែបើមិនកិតកាញ់ខ្ជះខ្ជាយអបាយមុខຕົកចុងក្រោយ141បើត្រជាក់ស្រាលតាមគេថាស្រក់ទឹកនេត្រាអោរាក្តៅពោលដោយសតិមិនតាំងនៅដឹងទៅត្រូវគ្នានឹងព្រោះពឹស142បើយកពិតយកប្រកាសជាមួយនឹងលោកនេះពេកទៅនឹងត្រូវដេកស្ងាត់ព្រោះសៅសៅបើមិនចង់ផ្សាក្តៅត្រូវយកឈ្នះចិត្តខ្លួនឯង143បើមិនកំណត់ឲ្យស្គាល់ទុកនឹងបានជួបសុខពីទីណាខណ្ឌ5ដូចថ្មលើសេរសាលុះត្រាដាក់ចុះទៅអស់ធ្ងន់144បើរកសុខក្នុងកាមគុណ5ត្រូវចាំថាផឹកទឹកឃ្មុំលាយថ្នាំពឹស145បើចង់មានអំណាចអ្នកផងខ្លាចព្រមគោរពកាមគុណកុំជ្រុលជ្រុកត្រូវតាំងសុខក្នុងយុត្តិធម៌146ទឹកភ្លៀងស្រោចដីប្រៃប្រកាទឹកចិត្តមេត្តាស្រោចសំស័ត147បើចង់ជាអ្នកខ្លាំងពូកែពិតគួរគិតតតាំងច្បាំងនឹងកិលេស148បើចង់ជាមនុស្សល្បីកុំសង្ឃឹមសេចក្តីស្ងប់149បើចេះរស់នៅឲ្យល្មមនឹងខ្លួនដែលមានអ្វីអ្វីល្អជាងសេដ្ឋីដែលមិនចេះគ្រប់150ធ្វើការហត់នឿយនៅនឹងផ្ទះទោះថ្ងៃយប់
ល្អជាងទសាគប់រួមប្រសពក្នុងត្រីបន151ការស្វែងរកលាភពីការងារល្អជាងនាំគ្នាទៅបន់ស្រន់សូមសេរី152ឈើច្រត់តែមួយមិនចាំបាច់ពីរបីល្អជាងកូនប្រុសស្រី10-20នាក់អកតញ្ញូ153ស្រឡាញ់រាប់អានគ្នាជាប្អូនបងល្អក្រៃកន្លងជាងមាសប្រាក់ដាក់ក្នុងទូ154បាត់មាត់មិនស្ដីមិនរអ៊ូល្អជាងតស៊ូឆ្លោះចេះស្ដី155នៅម្នាក់ឯងយ៉ាងស្ងប់ល្អជាងគប់ពីលអប្រៃ156ព្យាយាមប្រដៅខ្លួនឯងទាំងយប់ថ្ងៃល្អជាងរំបៃទោសអ្នកដតីអត់មេត្តា157ចូលចិត្តធ្វើល្អទាល់តែល្បីល្អជាងលែងស្រីលបែងផឹកស្រាព្រមទាំងបាបកម្មពាវេរាដែលគេគ្រប់គ្នាតែងខ្ពើមស្អប158បាសេចាយសបាយលើសពីឋានៈជីវិតនឹងបាក់ស្រុតចោះដោយគេកប159លំបាកមុនຕົកជាតុនក្រោយមានភ័ព្វមិនបាច់ស្អប់កុំតែជាប់ទៅបានហើយ160រស់នៅជាមួយការខកចិត្តអស់សង្ឃឹមក្នុងជីវិតទុកពុំស្បើយ161មានជីវិតត្រូវតែចេះតស៊ូរកកោះរកត្រាយទុកស្បើយពីចិត្តត្បិតខន្តី162បើជីវិតពិតជាធ្លាក់ក្នុងគ្រឿងញៀនអាចប្រៀបបានច្រានខ្លួនធ្លាក់ក្នុងអវិជ្ជាបើស្រវឹងនឹងជីវិតពិតចង់ល្បីនឹងដេកដៃគ្មានសល់អ្វីត្បិតមរណា163បើបានជាអ្នកធំត្រូវតែកុំជឿងាយល្អបំផុតសង្រួមសោតា164មានអំណាចសម្រេចតាមប្រាថ្នាត្រូវដឹងថាគឺជាទីមកនៃកង្វល់មួម៉ៅ165លោកនេះឆេះសន្ធោសន្ធៅសត្វលោកផ្សាក្តៅព្រោះនៅក្នុងចិត្តខ្វះព្រះធម៌166បើឈ្នះដោយអាវុធទីបំផុតជាប់វេរីបើឈ្នះដោយធម្មាពៀវេរីរំងាប់អង167បើសេរីភាពហួសព្រំដែនជាហេតុវឹកវរក្រៃកន្លងបើសេរីភាពមានរបងនឹងឆ្លងផុតគ្រោះឈ្មោះប្រសើរ168អ្នកធំធ្វើតាមចិត្តពិតដូចជ្រោះគ្រោះអ្នកដើរអ្នកតូចខូចដំណើរដើរខុសផ្លូវត្រូវវិបរិត169ធ្វើការអ្វីដើម្បីតែខ្លួនឯងជីវិតហួងហែងចំបែងញាតិមិត្តធ្វើការឧទ្ទិសដល់មនុស្សឆ្ងាយចិត្តជីវិតស្លាប់ពិតឈ្មោះអត់ក្រមក្រា170បបិចិត្តមិនសង្រួមនឹងត្រោមចុះនៅសទ្ធាក្រហោះអត់ការងីប្រកបជានឹងធ្លាក់ចុះ171រស់នៅអត់វិន័យដោយក្របីអត់កន្លោះបាអត់ធัวវិញនោះដោយលិញគ្រោះចេះដាក់គេ172បាមើលស្រុកទេមើលត្រង់ល្អស្អាត
បើមើលប្រជាជាតិមើលភាពសាមគ្គីបើមើលមនុស្សល្អមើលតួនាទីមើលគ្នីមើលគ្នាមើលគ្រាដែលខ្វះ173មើលកូនមើលចៅមើលផៅសណ្ដានមើលប្រុសក្លាហានមើលស្រីចេះខ្មាស់មើលទោសខ្លួនឯងបណ្ឌិតពិតណាស់មើលទោសគេផ្ដាស់ច្បាស់ជាពីលហើយ174សុខលោកីបានអ្វីអ្វីត្រឹមមួយគ្រីសុខធម្មីគ្រប់វេលារហូតត្រើយចង់កិច្ចទុកកុំសម្រុករឿងគៀកកាយរៀនធัวហើយកុំប្រងើយត្រូវចេះក្រែង175បាត់ធ្វើដើម្បីប្រទេសជាតិកុំវៀតអំណាចឲ្យខ្លួនឯងដើម្បីសាសនាត្រូវចេះក្រែងកុំស្វែងលៀបយុះរស់តាមធัว176រីករាយជាមួយប្រពន្ធកូនចៅល្អជាងសម្ដៅទៅរកភ្លើងពួរបើຕົកលំបាកព្រោះហេតុក្រីក្រគឺពិតជាល្អជាងជំពាក់គេ177វិបត្តិក្នុងលោកដែលគួរឲ្យខ្លាចអ្នកមានអំណាចបែកបាក់សាមគ្គីសម្បត្តិប្រុសស្រីត្រង់តួនាទីថែប្រប្រៃនីជាតិយើងថ្លៃថ្នូរ178សង្គមប្រកបដោយធัวរមែងមិនមានការសង្កត់សង្កិនដល់អ្នកទុនខ្សោយឡើយ179មើលមនុស្សនៅត្រង់ការងារត្រូវមើលកូនចៅត្រង់ចេះគោរពមើលបព្វជិតត្រង់វត្តថ្ងៃយប់មើលក្រហាស់គ្រប់មើលត្រង់ព្យាយាម180ខូចខាតមាកប្រាស់មិនជាបញ្ហាដូចជាការខូចខាតពេលវេលានិងខូចចិត្តឡើយ181គាំទ្រលបែងស៊ីសងគឺទំនាស់ជាមួយនឹងសេរីសួស្តី182ប្រដាប់កាយដោយសេចក្តីល្អមានរាសីជាងពាក់ពេជ្រ183សម្លាប់សត្វបានបាបសម្លាប់ក្រោតបានបុណ្យ184បើសម្លាប់តោសៈក្នុងខ្លួនបានហើយអ្នកដែលសម្រាប់ឲ្យយើងសម្លាប់នោះมันមានក្នុងលោកនេះទេ185បើចង់បានជាមនុស្សមានសេចក្តីចម្រើនទៅមុខត្រូវកុំប្រាថ្នាអាក្រក់ឲ្យអ្នកដតីណាមួយឡើយ186សាច់សត្វទេរឆានមានតម្លៃប៉ុន្តែសាច់មនុស្សគ្មានណាគេទិញទេមនុស្សមានតម្លៃនៅត្រង់ការប្រព្រឹត្តល្អតែតើ187ភ័យធំរបស់ជីវិតគឺការគិតខុសឥតកែប្រែ188ត្រូវបណ្ឌិតនិន្ទាល្អជាងពាលីលើកដំកើង189បើមិនចង់ឲ្យខកចិត្តត្រូវប្រយ័ត្នក្តីសង្ឃឹម190បើមិនចង់ឲ្យចិត្តក្រវល់ក្រវាយត្រូវនឹករឿយរឿយដល់សេចក្តីស្លាប់191បើមិនចង់សៅសោកត្រូវមើលលោកជាអនិច្ចំ192រស់នៅដោយប្រមាថនិងបង្ខាតទ្រព្យសម្បត្តិរស់នៅដោយប្រយ័ត្នបានសម្បត្តិ3ប្រការ193មានធัวជាអំណាចអស់ភ័យខ្លាចក្នុងចិន្តាអធัวបញ្ជាការមនុស្សទេវតាព
េញដោយពៀ194វត្ថុចម្រើនកើនមេរោគក្នុងលោកភ្លើងឆេះកិលេសាបើចម្រើនចិត្តពិតស្ងប់ជាមិនបៀតបៀនគ្នាលោកត្រជាក់195សេចក្តីសុខសាន្តនៃសត្វលោកមានសោកជាផលខ្វល់ប្រទះសេចក្តីសុខនៃព្រះអរិយៈសុខស្ងប់ព្រោះមគ្គលះកិលេស196បើធ្វើការងារគប់ជន់ពាលីរាគាឆ្អាបឆ្អេះធ្វើការទុច្ចរិតជីវិតប្រហែសស្រវឹងអាមិសជាពឹសសង្គម197លោកនេះជ្រួលច្របល់ព្រោះល្បិចកលនិងគំនុំលោកនេះសោកមនោរម្យព្រោះជោគជុំគោរពធัว198ព្យាយាមខិតខំមាំមួនណាស់ស្គាល់លោកធัวច្បាស់ពុំញាប់ញួរញ៉ាំងលោកឲ្យស្វាងដូចចន្ទចរនៅក្នុងលំហពេលរាត្រី199លែងល្បែងស៊ីសងសង្ឃឹមបានគ្រាប់ជាការយល់សប់នៃមនុស្សទន់ខ្ចីលងអបាយមុខព្រោះគំនិតខ្លីនាំទុកនាំភ័យដល់ក្រុមគ្រួសារ200មនុស្សខ្ជិលធ្វើការងារគឺពិតជាមនុស្សពិការសង្ឃឹមជោគវាសនាព្រោះបញ្ញានៅទន់ខ្ចី201ពេលណាដែលឃើញខ្លួនឯងត្រឹមតែជាធាតមិនឃើញមានខ្លួនជាអ្នកបាននៅអ្វីៗក្នុងលោកពេលនោះជាពេលសុខក្នុងចិត្តដ៏ក្រៃលែង202រឿងសេដ្ឋកិច្ចនិងចិត្តគំនិតត្រូវដោះស្រាយព្រមគ្នាទៅបានអស់បញ្ហា203មនុស្សល្អនៅត្រង់ការប្រព្រឹត្តល្អអ្នកដឹកនាំបវរគឺដឹកនាំក្នុងផ្លូវត្រូវ204សត្រូវនៃសង្គមគឺការជួបជុំត្រូវបែកបាក់ឯការចរណែនពលរុកចាក់ជាហេតុបែកបាក់គ្នានោះឯង205ជីវិតដែលលំបាកព្រោះចង់ឥតស្រាមិនចេះគ្រប់206ទុកលំបាកព្រោះឧបាទានសុខសម្រានព្រោះបានលះបង់នៅការហួងហែង207សន្យាគ្នាណាបើយកឈ្នះចាស់ឈឺស្លាប់បានចាំគ្រប់ប្រានកាយទៅចោះតែបើមិនឈ្នះទៅវិញនោះត្រូវចេះសន្តោសឆ្លូតបោដហង208មរណានុស្សតិការនឹករឿយរឿយដល់សេចក្តីស្លាប់ជាឧបាយនៃសេចក្តីមិនប្រមាណ209បុគ្គលប្រមាថឈ្មោះថាស្លាប់ហើយព្រោះកុសលវិញ្ញាណបានរលត់ទៅនឹងឯង210បរិភោគស្រាដើម្បីចោះចូលក្នុងសង្គមគឺការនិយមខុស211ត្រូវចាំថាញាតិមិត្តសំខាន់ជាងប្រាក់ឆ្ងាយណាស់បើយើងមើលឃើញតែប្រាក់យើងនឹងបាត់បង់នូវញាតិមិត្តជាប្រកប212ស្លាប់មិនជាបញ្ហាឡើយដែលជាបញ្ហានោះគឺកិលេសដែលនាំឲ្យភ័យខ្លាចនៅសេចក្តីស្លាប់តែប៉ុណ្ណោះ213មនុស្សដែលពូកែមានច្រើនតែមនុស្សដែលរកបានដោយកំរគឺមនុស្សល្អ214ងាយណាស់ត្រង់មាត់ថាលំបាកអស្ចារ្យ
ត្រង់ការប្រព្រឹត្ត215ធ្វើល្អមិនចេះប្រមាណអាចរំខានដល់អ្នកដទៃ216ចំបាំងក្នុងសាសនាគឺការយកឈ្នះកិលេសខ្លួនឯង217ប្រយ័ត្នតែត្រជាខ្លួនឯងទៅមិនបាច់មូម៉ៅចង់ទៅបិទមាត់គេទេ218នឿយកាយកលស្និតនឿយចិត្តគំនិតបច្ចាកង្វល់ដំណេកមិនបានព្រោះមិនដំកល់ព្រះធម៌និមលជាខ្នើយសួស្តី219ថ្ងៃបងដើកូនបញ្ឆោតនេត្រាមាយាកាមាបញ្ឆោតប្រុសស្រីលៀបយុសសសាលោកធัว8បញ្ឆោតលោកីឲ្យខ្វល់ចន្ទា220បើមិនឈប់មិនដល់ព្រះបើមិនលះមិនដល់ធัว221លំបាកកាយាព្រោះកាងីល្អជាងនំគ្នាដែលសោមទានធ្វើតែសុចរិតទោះអត់ឃ្លានល្អជាងវិញ្ញាណជាប់ច្រវាក់222មានទ្រពព្រោះមាត់ឆ័តអត្តខាត់ព្រោះខ្ជិះខ្ជាយ223សេចក្តីល្អមានច្រើនណាស់ប៉ុន្តែខ្វះអ្នកធ្វើល្អ224ធ្វើអ្វីស្រេចតែចិត្តសាងវិបត្តិឲ្យខ្លួនឯងធ្វើអ្វីចេះកោតក្រែងជួយខ្លួនឯងផុតទោសា225អាមិសក្រាន់តែគ្រឿងអាស្រ័យសុខសែនប្រប៉ៃស្ងប់ចិនដាសុខសានដែលបានពីតណ្ហារក្សាតម្លៃប៉ុនក្តីទុក226ស្រួលណាស់ច្រើនតែមាក់ងាយសប្បាយស៊ីចាយច្រើនតែភ្លេចខ្លួន227ពេលវេលាมันបានធ្វើឲ្យខូចមនុស្សឡើយមនុស្សទេដែលធ្វើឲ្យខូចពេលវេលា228ស្រាមិនធ្វើឲ្យមនុស្សស្រវឹងទេមនុស្សទេតាដែលស្រវឹងស្រា229បន្លាមិនមកមុតមនុស្សទេមនុស្សទេតាដែលទៅជន់បន្លា230តេរិឆានមិនបានកាចជាងមនុស្សទេមនុស្សទេតាដែលកាចសាហាវជាងសត្វ231ធ្វើត្រូវហើយតែមិននិយាយល្អជាងនិយាយត្រូវហើយតែមិនធ្វើ232មានទ្រព្យតែអត់បញ្ញាបិទនាំខ្លោចផ្សារឲ្យខ្លួនឯង233តែងតែកាយតែមិនតែងចិត្តគឺពិតជាគ្មានតម្លៃ234រស់នៅយ៉ាងរៀបរយគឺជាឧបាយនៃការប្រយ័ត្ន235បើឃើញតែពីបោកថ្ងៃក្រោយនឹងខូចចិត្ត236ក្បួននៃសង្ខារធัวដូចជាបោក5ហើយដក5ស្មើ0ដូច្នោះឯង237ការរស់នៅនៃបណ្ឌិតមានជីវិតផុតចាកភ័យធ្វើតាមធัววินัยมันធ្វើអ្វីតាមគប់ចិត្ត238ប្រាប់បនញយញយនឹងថយសទ្ធាប្រាប់ត្រូវវេលាសទ្ធាចម្រើន239បើចងកំហឹងចិត្តយើងខឹងកើន
មេត្តាគេច្រើនចិត្តយើងត្រជាក់240រកៀងលឺសូរដោយសារគេវាយមនុស្សល្អទាំងឡាយមិនវាយក៏ល្បី241ផ្លេចអ្វីផ្លេចបានតែកុំវង្វេងផ្លេចខ្លួនឯង242ល្អនៅត្រង់លះឈ្នះនៅត្រង់ទ្រាំ243នៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នវាចានៅជាមួយខ្សត្រឲ្យប្រយ័ត្នកិច្ចការនៅជាមួយពាលរិសាឲ្យប្រយ័ត្នគ្រប់យ៉ាង244បើចង់មើលខ្លួនឯងត្រូវចាំមើលត្រង់កំហុសបើចាំមើលអ្នកដទៃវិញនោះត្រូវចាំមើលត្រង់សេចក្តីល្អ245ប្រុសស្រីនឹងបាត់បង់ភាពជាមនុស្សកាលណាបើរស់ប្រាសចាកសិលធម៌246លោកនេះมันមានបញ្ហាបើសិក្សាឲ្យដឹងពិត247របស់បានទទេគឺចាស់ជរារបស់ប្រឹងរកគ្រប់គ្នាគឺគុណតម្លៃនៃជីវិត248លោកនេះគ្មានអ្វីថ្មីយ៉ាងដតីក្រៅពីការព្រួលប្រែឡើយ249អតីតមកចត់អនាគតនឹងស្រស់ថ្លាកែបញ្ហានៅបច្ចុប្បន្ន250មាសប្រាក់ច្រើនពេកពុនក៏មិនប៉ុនតម្លៃមនុស្ស251ធ្វើល្អហើយស្លាប់ទៅល្អជាងរស់នៅមិនធ្វើប្រយោជន៍252សត្វស្លាប់ដោយសារសាច់កាមគុណផ្ដាច់ជីវិតមនុស្ស253បើមិនចង់ក្រកុំត្រដរធ្វើសេដ្ឋី254កុំយកពីលជាមិត្តកុំយកបណ្ឌិតជាសត្រូវ255មនុស្សស្អាតព្រោះធ្វើល្អមិនចេះក្រព្រោះចេះគ្រប់256រុយចូលចិត្តគំរងមនុស្សល្ងងចូលចិត្តបាប257ធ្វើបាបជាប្រចាំរស់រយឆ្នាំគ្មានតម្លៃ258ស្ដាប់ព្រះធម៌ច្រើនកានបញ្ញាសង្រួមវាចាចិត្តត្រជាក់259ធ្វើឲ្យគេស្រឡាញ់មិនងាយទេធ្វើឲ្យគេជេរវាងាយណាស់260ពេលណាក៏ឆ្លោះគ្នាបានដែរប៉ុន្តែពេលនេះមានព្រះធម៌261គ្រប់យ៉ាងល្អមើលណាស់ឲ្យតែច្បាស់ក្នុងការពិតមើលដោយមិនប្រឌិតឃើញការពិតចិត្តអស់ខ្វល់262មានសត្រូវជាបណ្ឌិតល្អជាងមានមិត្តជាជនពាល263ពន្លឺកំចាត់ងងឹតបញ្ញាពិតកំចាត់ភាពល្ងង264មនុស្សដែលពូកែឆ្លាតតែខ្វះខាតនៅគុណធម៌มันអាចដឹកនាំល្អនិងត្រាច់ចរផ្លូវបិសាច265បើចង់ធ្វើអ្វីតាមពេញចិត្តត្រូវពិនិត្យមើលផងតើកិលេសពេញចិត្តឬកុសលឆន្ទៈ266អ្នកណាខឹងអ្នកណាស្អប់ត្រូវមេត្តាអ្នកណាថាអ្នកណាស្ដីត្រូវលៃកិត
អ្នកណាចេះអ្នកណាដឹងត្រូវប្រឹងចិត្តអ្នកណាមិត្តអ្នកណាពីត្រូវលាមួយ267កុំមើលខ្លួនឯងតាមតែខ្លួនឃើញតែម្យ៉ាងត្រូវមើលខ្លួនឯងតាមការឃើញរបស់អ្នកដទៃផង268ស្គាល់មនុស្សច្រើនគ្នាពិតតែស្គាល់ចិត្តប៉ុន្មានអ្នកស្គាល់យើងស្គាល់គេជាយកចិត្តដាក់ប្រៀបផ្ទឹមគ្នា269មនុស្សយើងមិនមែនបានអាយុវែងព្រោះហេតុតែមានទ្រព្យច្រើននោះទេ270កតញ្ញុតាធัวមានក្នុងបុគ្គលណាជានិមិត្តសញ្ញាប្រាប់ថាបុគ្គលនោះជាមនុស្សល្អពិត271វិជ្ជាទុកជាផ្នែកក្រាន់ក្រឡែកមើលផ្លូវដើរបដិបត្តិដោយដំណើរដើរដោយជើងឡើងផ្លូវមគ្គ272ទោសអ្នកដតីរំបៃប៉ុនភ្នំទោសខ្លួនឯងធំឃើញប៉ុនចុងសក់ក្លិនអ្នកដតីធំស្អុយអាក្រក់ក្លិនខ្លួនគំរក់ដេកលក់យ៉ាងស្ងប់273ដួងសូរិយាបំភ្លឺនៅពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់ព្រះធัวល្អណាស់ភ្លឺខ្លាំងលើសលប់ទាំងថ្ងៃទាំងយប់កំចាត់មោហា274ពាក្យណាដែលមិនពិតពាក្យប្រឌិតពាក្យមុសាពាក្យនោះឥតបានការចាញ់បាក់សាបាក់សៃយំ275ទឹកខ្មុំផ្អែមភ្លាមហើយបាត់ផ្លឹបទៅពាក្យពិតផ្អែមជ្រៅពីរស់រងំព្រះពុទ្ធដីកាចាជាក្រមបីដកជួបជុំជាធម្មចេតី276បើកំឡាំងតិចកំចង់លើកធ្ងន់ខ្លួនអត់ទំងន់កំចង់ដើរក្តីទឹកមាត់ខ្លួនសាបកំចង់ពោលស្ដីខ្លួនអត់សេរីកំចង់ហោះធាន277ក្រញាតក្រមិត្តក្រប្រាក់មែនពិតរហូតសុំទានក្រនេះមិនថ្្វីតាមព្រះទូនមានក្រចិត្តក្រញៀនតើបក្រក្រៃលែង278មនុស្សផ្សេងគិតផ្សេងមិនដូចគ្នាគ្រប់គ្រាដែលគិតពិតដូចផ្សេងមិនគួរប្រកាន់គួរលើកលែងគិតហើយដូចផ្សេងភ្លើងជីវិត279មនុស្សដែលនិយាយមិនទៀងត្រង់សំដីនោះចាញ់សំឡេងឆ្កែព្រុសឬចាញ់សំឡេងមន់រងាវដោយពិត280កូនឈើប្រសើរជាងកូនអកតញ្ញូ281ឈើដែលគេរើសពីទឹកប្រសើរជាងមនុស្សរមិលគុណដែលគេបានជួយស្រង់ឲ្យរស់282កតញ្ញូតាធម៌របស់កូនប្រុសស្រីជាសេចក្តីសុខរបស់មាតាបិតា283គោលធម៌សម្រាប់កសាងខ្លួនរបស់មនុស្សល្អគឺអត់ធន់ស្មោះត្រង់មត្យាត់ព្យាយាមទន់ភ្លន់និងកតញ្ញូ284គោលចំណុចដែលមនុស្សល្អត្រូវធ្វើគឺគិតល្អនិយាយល្អធ្វើល្អសាបគប់មនុស្សល្អនិងទៅកាន់ឋានទីដែលល្អ285គោលការប្រព្រឹត្តរបស់មនុស្សល្អគឺធ្វើជាកូនដែលល្អធ្វើជាសិស្សដែលល្អធ្វើជាមិត្តដែលល្អធ្វើជាប្រជាជនដែលល្អ
និងធ្វើជាពុទ្ធសាសនិកជនដែលល្អ286គោលដៅរបស់មនុស្សល្អគឺការរួចផុតចាកទុក្ខទាំងពួង287មនុស្សល្អមិនស្វែងរកសេចក្តីសុខពីលើទុក្ខនៃអ្នកដទៃឡើយ288សុខព្រោះការឲ្យធំទូលាយជាងសុខព្រោះការទទួល289អ្វីអ្វីគ្រប់យ៉ាងដែលកើតឡើងសុទ្ធតែប្រព្រឹត្តទៅតាមបច្ច័យមិនមែនប្រព្រឹត្តទៅតាមចិត្តប្រាថ្នារបស់យើងឡើយ290សេចក្តីប្រត់ប្រាស់នឹងការអស់ទៅមានគ្រប់សង្ខារទាំងពួង291មានទ្រព្យមនុស្សរាប់អានមានបញ្ញាញាណមនុស្សបូជា292មនុស្សរូបសែនស្អាតតែចិត្តមិនស្អាតក៏ចាត់ចូលក្នុងពួកមនុស្សសៅមងដែរ293រូបល្អតល់ទៅមុខនឹងចាស់ចិត្តល្អល្អណាស់ចាស់បារមី294มันអាចប្រសើរទៅបាននោះព្រោះហេតុมันព្រមស្ដាប់គេផង295ស្រវឹងនឹងជីវិតផ្លេចងាប់ស្រវឹងនឹងទ្រពផ្លេចខ្លួនស្រវឹងនឹងភាពមមមួនផ្លេចអនិច្ចំស្រវឹងនឹងកម្លាំងផ្លេចរោគស្រវឹងនឹងលោកផ្លេចលៀងស្រវឹងនឹងជំនាញផ្លេចប្រយ័ត្នស្រវឹងនឹងសម្បត្តិផ្លេចសិលទានស្រវឹងនឹងមានផ្លេចក្រស្រវឹងនឹងត្រាច់ចរផ្លេចផ្ទះសំបែងស្រវឹងនឹងក្មេងផ្លេចចាស់ស្រវឹងអ្វីទៀតច្រើនណាស់ផ្លេចកោតក្រែងស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចម៉ែផ្លេចឪ296វិជ្ជាផ្លូវលោករៀនមិនចប់វិជ្ជាចេះគ្រប់គឺចេះធัวវិជ្ជាផ្លូវលោកនៅញាប់ញ័រវិជ្ជាផ្លូវធัวគ្រប់ក្នុងខ្លួន297មានស្មារតីគ្រប់គ្រងចិត្តមិនឲ្យគិតចង់បានរបស់ដែលអត់ក្នុងពេលណាណាទាំងអស់នេះជាការសង្រួមផ្លូវចិត្តធ្វើជីវិតឲ្យមានសេរីភាពប្រាជ្ញាស្មារតីគ្រប់គ្រងគំនិតមិនឲ្យនឹកគិតរកអ្វីដែលអត់សង្រួមផ្លូវចិត្តគិតដោយអំក្តីអំណត់ជីវិតមិនខ្សត់រស់មានសេរី298ប្រាក់មានមិនចាយគេខ្ចីទៅចំណេះមាននៅតែក្នុងក្បួនប្រពន្ធនៅឆ្ងាយអំពីខ្លួនកប់ជួនត្រូវការពិតជាអត់បីនេះមិនខ្សត់ដោយអត់បន់ក្នុងចិត្តទិរុនពិតប្រកបអត់មានធัวអាពិតជាខ្សត់បច្ចុប្បន្នរលត់អនាគតសូន្យ299វិសាបនមីគឺថ្ងៃវិសេសយើងបានចាំចេះថ្ងៃព្រះភគវី7ប្រការជ្រះថ្លាវន្ទាវិសាខបូជីឫកពីសានល្អទី1គឺថ្ងៃសុមេតបណ្ឌិតពោធិសត្វពិតមានរិទ្ធបវរចាប់ផ្ដើមទទួលព្រះពុទ្ធព្យាករលោកធាតុញាប់ញោសាតោពេក្រៃទី2គឺថ្ងៃខ្សាត់ថ្លៃប្រសូតអស្ចាររហូតសំផោតព្រឹកព្រៃកំណើតចុងក្រោយជាប់ដោយអត្តន័យផុតចាកភពត្រៃលែងភ័យលែងព្រួយទី3គឺថ្ងៃព្រះស្រីមហាពោដោះចេញលេចធ្លោពោពិតមានត្រួយថ្ងៃព្រះប្រសូតស្រោតដោះជាមួយជំនួយឲ្យចិត្តបរិស័ទជ្រះថ្លា
ទី4គឺថ្ងៃចោមត្រៃត្រាស់ដឹងថ្ងៃមានទីពឹងពំនឹងលោកាជាថ្ងៃព្រះពុទ្ធបរិសុទ្ធអស្ចារ្យពួកជនជ្រះថ្លាចិន្តាល្អស្អាតទី5គឺថ្ងៃអង្គថ្លៃនិព្វានថ្ងៃព្រះទ្រង់ញាណមានពុទ្ធោវាទបច្ឆមវាចាថាកុំប្រមាថអោវាទពិសិដ្ឋឋិតនៅជាគ្រូ6គឺថ្ងៃប្រឡាយប្រធាតចេតដីលោកនាថនៅទៀតមិនយូរព្រះធាតទាំងអស់ហោះមកកុលពោតេជោរំលាយរលត់ពុទ្ធសាសន៍7គឺថ្ងៃជោគជ័យពុទ្ធីគ្រប់ព្រះភគវីឈ្នះមារបានត្រាស់នាំមកនៅសុខវិសេសខ្លាំងណាស់គ្រប់អង្គត្រង់ត្រាស់ព្រះធម៌ទេសនាវិសាខបុណ្ណមីថ្ងៃប្របីពិតយើងខ្ញុំមានចិត្តនឹងថឹងជ្រះថ្លាវន្ទាសំពះអង្គព្រះសាស្តាសោធរថ្វាយផ្កាបូជាប្រតិបសូមអនុមោទនាវិសាខបូជាសូមអនុមោទនា300ការតាំងចិត្តជាមិត្តនឹងសេចក្តីសម្រេច301អ្នកដែលស្គាល់ខ្លួនឯងរមែងមិនដំកើងខ្លួន302គុណធម៌សំខាន់ណាស់បើបុគ្គលណាខ្វះនូវគុណធម៌ហើយការចេះដឹងអ្វីៗក្នុងលោកទាំងអស់មានតែធ្វើឲ្យបុគ្គលនោះคล้ายជាបិសាចគ្មានរឿងល្អឡើយ303បើចង់ឲ្យខ្លួនឯងស្អាតកុំសង្វាតខឹងបើចង់ឲ្យខ្លួនឯងដឹងកុំប្រឹងដេកបើចង់ចេះវែកញែកកុំទូរែកអកតិ304ត្រូវគ្រប់គ្រងក្រោតតែបើឆោតក្រោតគ្រប់គ្រងវិញ305ការព្រមចាញ់ក្នុងវេលាខ្លះគឺជាផ្លូវនៃសេចក្តីសម្រេចដ៏ល្អ306ការសង្រួមផ្លូវចិត្តពិតជាផុតចំណងមា307ក្រោតជាពធជនវិស័យឲ្យអភ័យជាវិស័យនៃបណ្ឌិត308ឈើក្លឹមគ្រប់ដើមมันអាចធំបានក្នុងពេលត្រឹមតែមួយឆ្នាំនោះទេ309ស្រឡាញ់គ្នានៅឆ្ងាយដូចនៅចិត្តស្អប់គ្នាពិតនៅចិត្តដូចនៅឆ្ងាយកម្លាំងចិត្តខ្លាំងជាងកម្លាំងកាយបើអត់បាយសូមបន្ថយកម្លាំងចិត្ត310មនុស្សក្ររិតតែក្រព្រោះធ្វើមានមនុស្សមានរិតតែមានព្រោះធ្វើក្រ311មនុស្សល្ងងរិតតែល្ងងព្រោះធ្វើចេះមនុស្សចេះរិតតែចេះព្រោះធ្វើល្ងង312មនុស្សបាបរិតតែបាបព្រោះធ្វើបាបមនុស្សល្អរិតតែល្អព្រោះធ្វើល្អ313មិនសង្រួមចិត្តចេះសោតធួពិតតែចិត្តនៅខ្វល់សង្ខារទាំងពួងមានហេតុមានផលបើចូលឲ្យដល់កង្វល់ចប់ហង314បាននឹកខឹងអ្នកដតីត្រូវលោកលែងសម្រាប់ក្រោត315រដេះជីវិតដោយការដើរផ្លូវរូបរាងកាយនៅដោយផ្ទះសំណាក់ជីវិតតិចទាំងរលាក់អួលអាក់ប្រញាប់ទុកដាក់បងវេចទ្រពបន់316ស្មោះមែនពិតត
ែល្ងងគង់នាំវិបត្តិដឹងខ្លួនល្ងងពិតគង់គិតសាងគុណសម្បត្តិលោកីមិនផុតទីរុនលះបាបដោយបុណ្យសាងគុណលៀងទោស317បើធ្វើការអ្វីត្រូវឲ្យប្រកបព្យាយាមអំណត់ក្នុងការមិនខុសបើមានឧបសគ្គកុំរាឲ្យសោះយកឧបសគ្គនោះជំនួយកម្លាំង318ធ្វើអ្វីអ្វីត្រូវចាប់ផ្ដើមពីដំបូងទើបមានពាក្យថាអ្វីអ្វីក៏មានការចាប់ផ្ដើមដែរប៉ុន្តែបើមិនបានចាប់ផ្ដើមទេល្អជាងការធ្វើមិនឲ្យសម្រេច319មានព្យាយាមតែមិនឆ្លាតដោយក្របីឆ្លាតតែមិនព្យាយាមដោយកំបិតក្នុងស្រោមមានព្យាយាមហើយឆ្លាតហើយតែសាបគប់មិត្តមិនល្អនឹងទៅជាមេចៅបើសាបគប់ជាមួយនឹងមិត្តល្អនឹងបានទៅជាមេដឹកនាំដ៏ល្អ320ក៏បីរក្សានៅសេចក្តីល្អរបស់ខ្លួនឲ្យដូចជាស្កររក្សារូបផ្អែមឬអំបិលរក្សារូបប្រៃ321ក៏បីប្រព្រឹត្តតបទៅរកអ្នកក្រោតមករកយើងដោយមេត្តាដោយសិលឲ្យដូចជាក្លឹមច័ន្ទដែលចេះក្លិនក្រអូបទៅរកអ្នកប៉ះខ្ទប់ដូច្នោះឯង322ទោះបីមានទុកលំបាកយ៉ាងណាជាធម្មតារបស់បណ្ឌិតរមែងមិនលះបង់ចោលនៅធัวឡើយគឺដូចជាអំពៅនៅក្នុងគៀបអញ្ចឹងរមែងមិនលះបង់នៅរូបផ្អែម323ស្គាល់មុខតែមិនស្គាល់ចិត្តស្គាល់មនុស្សច្រើនប៉ិតទុកចិត្តមិនបានដូច្នេះត្រូវទុកចិត្តខ្លួនឯងត្រូវមានជំនឿលើខ្លួនឯងត្រូវប្រឹងប្រែងជួយដោយខ្លួនឯងកុំបោះបង់ខ្លួនឯងចោលឲ្យសោះ324មនុស្សល្ងង់លងក្នុងអំនួតមនុស្សអួតលងក្នុងខ្លួនឯង325មនុស្សរស់ព្រោះមានទ្រព្យមានមនុស្សងាប់ព្រោះទ្រព្យដែរដោយចែកឫស្សីស្លាប់ព្រោះផ្លែរីឯដំរីស្លាប់ព្រោះភ្លុក326ផ្លូវឆ្ងាយដឹងកម្លាំងសេះចិត្តមនុស្សអាចដឹងក្នុងការយូរ327ត្រូវចេះប្រមាណខ្លួនទើបមួមមួនរក្សាខ្លួនបាន328ស្គាល់ខ្លួនឯងជាធាតទើបបានឃ្លាតពីបញ្ហាដោះខ្លួនឯងពីស្នេហាទើបឈ្មោះថាខ្លាំងខ្លាពិត329មនុស្សល្អធ្វើជាមលុបឲ្យញាតគ្រប់សពអស់មិត្តព្រមទាំងខ្លួនឯងពិតត្រជាក់ចិត្តត្បិតគុណធម៌330សុភាពជនរមែងរាប់អានអ្នកដតីដោយគុណធម៌331ចូលយកការតាំងចិត្តស្វែងរកគេឈ្មោះមកជាការស្វែងរកគុណធម៌វិញ332មនុស្សល្អដែលចេះខ្ពើមបាបមកអំពីចេះស្រឡាញ់គុណធម៌នឹងឯង333មេត្តារំងាប់វេរីបញ្ញារំងាប់មោហៈខន្តីរំងាប់ទោសៈសច្ចៈរំងាប់លេះឡោះ334ឆាវឆាវរំងាប់ដោយពិចារណាវាចវេមុសារំងាប់ដោយចិត្តស្មោះគំនុំគំគួនរំងាប់ដោយការអនុគ្រោះ
ទោសកំហុសរំងាប់ដោយស្មារតី335ព្យាយាមប្រយ័ត្ននាំឲ្យរឹងរឿងសង្គមគ្រួសារត្រៃសិក្ខានាំឲ្យរឹងរឿងសង្គមសង្ឃពិចារណាមុនធ្វើនាំឲ្យរឹងរឿងសង្គមត្រង់សាមគ្គីមូលធ្លុងនាំឲ្យរឹងរឿងសង្គមជាតិ336មានអាហារត្រូវចេះចែកឲ្យអ្នកស្រីឃ្លានមានបញ្ហាត្រូវប្រឹក្សាជាមួយអ្នកដឹងចិត្ត337អ្នកនិយមឆ្លោះដោយវិវាទរមែងបែកឃ្លាតចាក់មិត្តភ័ក្តិ338បើមកខាងមិនត្រូវការទេនឹងទំនេរពីចំនួនបើមិនចង់ឲ្យខូចឈ្មោះត្រូវកុំឆ្លោះកុំប្រមាថ339កុំសាងសត្រូវកុំនៅចិត្តពាល340កុំមានចិត្តកឹតអាក្រក់ចំពោះអ្នកដតីណាតែក៏បីប្រុងប្រយ័ត្នកុំចេះតែទុកចិត្តមនុស្សគ្រប់គ្នា341មនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃថ្នូរកុំសង្ឃឹមសេរីសួស្តី342ពេលរុងរឿងត្រូវប្រយ័ត្នពេលអត្តខាត់ត្រូវសង្វាតពេលមានកុំប្រមាថពេលខ្វះខាតត្រូវអត់ធន់343ទទួលនៅភារកិច្ចធំដុំត្រូវមានកម្លាំងខ្លាំងហើយត្រូវប្រយ័ត្នតោសៈ344ដើរខុសតែមួយជំហានអាចធ្វើឲ្យការងារធំដួលរលំបាន345អ្នកកាន់ការងារធំត្រូវអប់រំចិត្តតបតល់ជាមួយនឹងពាក្យនិន្ទាតេះឌីល346ប្រហែសតែបន្តិចអាចខូចចិត្តមួយជីវិត347ធ្វើការងារសំខាន់កុំកាន់តែគំនិតរបស់ខ្លួនត្រូវស្ដាប់គេផងនិងត្រូវយល់ពីហេតុផលនៃការងារផង348កើតមកជាមនុស្សត្រូវព្យាយាមធ្វើល្អឲ្យខ្លាំងក្លាព្រោះសេចក្តីល្អមានច្រើនណាស់ក្រៅពីនេះអ្វីៗទៀតស្រេចតែកម្មលិខិត349ធ្វើជាមនុស្សត្រូវរៀនឲ្យយល់អំពីកលៈទេសៈព្រោះបើមិនយល់ទេនឹងនាំឲ្យខកចិត្តអស់មួយជីវិត350ការធ្វើល្អជាប្រចាំជាការសម្ដែងចេញរបស់ចិត្តដែលមានសុខភាពល្អ351ខំប្រឹងរកទ្រព្យពីក្មេងវ័យមិនភ័យដល់ចាស់ច្បាស់ដែរចាយខំប្រឹងធ្វើបុណ្យពីចម្ងាយសប្បាយដល់ចាស់ចិត្តមរណា352សាងល្អចោចចាញ់ចាស់អាក្រក់វាចាកត្រមួកដោយឧស្សាហ៍ដោះស្រាយកង្វល់ដោយបញ្ញាប្រកបកិច្ចការតាមចំណេះ353សោកចូលតាមទ្វាប្រយ័ត្នសោកចាញ់បាត់តាមទ្វាប្រហែសទ្របចូលតាមចំណេះមិនប្រហែសជាទ្វាជ័យ354ចំណេះវិជ្ជាទាំងឡាយបើមិនទាន់រៀនដល់ថ្នាក់ចេះអត់ធន់ទេគឺមិនទាន់ដល់ថ្នាក់បញ្ចប់ឡើយ355សេចក្តីអត់ធន់អាចយកឃាសនៅសេចក្តីទុកលំបាកបាន356ព្យាយាមអត់ធន់ជាផ្លូវឯងគឺជាផ្លូវតែមួយគត់ដែលនាំទៅកាន់សេចក្តីសម្រេច357
ដើម្បីឲ្យមានសេចក្តីអត់ធន់គឺត្រូវតែចេះឲ្យយល់អំពីជីវិតជីវិតកើតមកនាំយកទុក្ខលំបាកមកជាមួយផងប៉ុន្តែជីវិតក៏បានបង្កប់រឿងសម្រាប់កំចាត់បងនៅទុក្ខលំបាកនោះគឺសេចក្តីអត់ធន់មកជាមួយផងដែរជីវិតប្រៀបដូចជាអ្នកដាក់ពឹសតែជីវិតក៏មាននៅថ្នាំបន្សាបពោលគឺសេចក្តីអត់ធន់នេះឯងជីវិតកើតមកគឺដើម្បីភាពអត់ទ្រាំជីវិតគឺអញ្ចឹងឯងកុំចាំបាច់ចង់កុំឲ្យវាអញ្ចឹងកុំចង់បាននៅអ្វីដែលអត់ជីវិតគឺជាសាលារៀនសម្រាប់យើងរៀនរាល់ថ្ងៃរាល់ពេលរាល់ខណៈជីវិតមិនមែនមានតែបានលៀបទេអត់លៀបក៏ជាជីវិតដែរមានយោះអត់យោះសរសើរនិន្ទាសោកទុក្ខកុសលវិបាកអកុសលវិបាកជីវិតគឺត្រូវមានធម៌ទាំងអស់នេះ358នៅពេលសំតាមប្រាថ្នាត្រូវអត់ធន់ឬអត់សង្កត់នៅការបានចិត្តការត្រេកអរការអួតអាង359នៅពេលខកចិត្តខកសង្ឃឹមត្រូវអត់ធន់ស្ងប់ស្ងៀមកុំក្រេវក្រោធ360កុំចិញ្ចឹមខ្លាឬអសេរពឹសក្នុងខ្លួនសត្វសាហាវទាំងអស់នេះវារមែងបៀតបៀនម្ចាស់ជាពិតប្រាកដខ្លាគឺតណ្ហាអសេរពឹសគឺទោសៈ361លោកមនុស្សនិយមគ្នាថារបស់ប្លែករបស់ថ្មីរបស់ដែលមិនធ្លាប់ជួបប្រទះជារបស់ពិសេសជំនួសការដែលត្រូវឃើញថាការឈ្នះគ្រប់យ៉ាងគឺនៅត្រង់មិនត្រូវការ362ទោះជាមិនបាននៅ